بسم الله الرحمن الرحيم. بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد صلى الله عليه وسلم، وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. اللهم لا علم لنا إلا ما علمتنا، وعلمنا ما ينفعنا، وزدنا علما. ثم أما بعد، فالسلام عليكم ورحمة الله وبركاته. الحمد لله ជាបឋមសូមគោរពស្វាគមន៍ចំពោះបងប្អូនទាំងអស់ដែលកំពុងតែតាមដានទស្សនាកម្មវិធីរំលឹកអំពីឧបមាអំពីច្បាប់នៃសាសនាឥស្លាមរបស់យើងដែលមានការផ្សាយផ្ទាល់តាមរយៈទំព័រ Facebook វេទិកាអប់រំឥស្លាមហើយនៅពេលនេះផងដែរយើងក៏មានវាគ្មិនកិត្តិយសចូលរួមដើម្បីជាការចែករំលែកនៅចំណេះដឹងទាក់ទងនឹងទីបរបស់យើងថ្ងៃនេះគឺឧត្តមភាពនៃមជ្ឈិតទាំង3ដោយមានបញ្ជាក់នៅក្នុងបានផ្សព្វផ្សាយយើងបានផ្សព្វផ្សាយនៅក្នុងเพจរបស់យើងកាលពីថ្ងៃកន្លងមកហើយគឺយើងនឹងនិយាយពីមជ្ឈិត3ដែលមានឋានៈមានឧត្តមភាពខ្លាំងនៅក្នុងខ្ពស់ជាងគេនៅក្នុងឧបមាឥស្លាមយើងនៅក្នុងសាសនាឥស្លាមយើងរបស់យើងគឺមជ្ឈិតអល់ហារ៉ាមនៅទីក្រុងមក្កាមស្ជីដអ៊ុនណាប៊ីសល្លឡោះមស្ជីដណាប៊ីសល្លឡោះអ៊ុលឡោះសាឡាមនៅទីក្រុងមឌីណានិងមស្ជីដអ៊ុលអកសនៅភីលីស្ទីននៅបច្ចុប្បន្នជាការពិតនៅមស្ជីដឬក៏យើងហៅមកបែបទៀតថាជាបៃតុលឡោះជាផ្ទះរបស់អល់ឡោះជាម្ចាស់គឺនៅក្នុងឧបមាអ៊ីស្លាមនៅក្នុងសាសនាអ៊ីស្លាមត្រូវបានលើកតម្លៃបានតម្កើងខ្ពស់ជាងទីណាណាទាំងអស់វាជាកន្លែងសម្រាប់ធ្វើការគោរពស្ការៈរបស់អល់ឡោះជាម្ចាស់ហើយដល់ឡៃមស្ជីដទាំង3ដែលយើងនៅរៀបរាប់នៅពេលនេះគឺវាមានលក្ខណៈពិសេសជាមស្ជីដណានាទាំងអស់អញ្ចឹងវាមានលក្ខណៈពិសេសដោយមានការបញ្ជាក់នៅក្នុងខ្លឹមសារនៅក្នុងអាកាននិងមានបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្រះជេត្រីមហម៉ាត់សុលឡោះអាឡៃហ៊ីវ៉ាសាឡាំសង្ឃឹមថាការចូលរួមចែករំលែករបស់យើងខ្ញុំទាំងអស់គ្នានៅពេលនេះជាផលប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាការឆ្វេងយល់អំពីអត្តមភាពអំពីហ្វាឌីឡាផ្សេងផ្សេងដែលមានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអាននិងបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្រះជេរីសុលឡោះអាឡៃហ៊ីសឡាមដែលជារីវ៉ាយ៉ាត់ត្រឹមត្រូវដែលជារីវ៉ាយ៉ាត់សាហីហាអំពីនប៊ីសុលឡោះអាឡៃហ៊ីវ៉ាសាឡាំចឹងជាកិច្ចចាប់ផ្ដើមនៅក្នុងកម្មវិធីរបស់យើងនេះខ្ញុំសូមអញ្ជើញតបទៅវាគ្មិនរបស់យើងគឺអ៊ុស្តាសមូសាប៊ិនអាហ្មាត់និងអ៊ុស្តាសហ្សាលីសាឡេហើយខ្ញុំជឿថាអ៊ុស្តាសទាំងពីរមិនចាំបាច់ខ្ញុំធ្វើការប្រាពី background បញ្ជាក់ប្រាលំអិតអំពីលោកទី2ទេពួកខ្ញុំជឿថាបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាពិតជាបានស្គាល់ពួកគាត់ទី2បានច្បាស់ហើយអញ្ចឹងកុំអោយខាតពេលវេលារបស់យើងគឺខ្ញុំសូមអញ្ជើញអ៊ុស្តាសមូសាប៊ិនអាហ្មាត់គាត់នឹងបង្ហាញជូនបងប្អូនទាំងអស់គ្នានៅហ្វាឌីឡាតឬក៏ឧត្តមភាពនៃមស្ជីដអល់ហារ៉ាមដែលនៅក្នុងដែលជាកន្លែងកាបាបៃតុលឡោះដែលនៅក្នុងទីក្រុងមក្កានាពេលបច្ចុប្បន្ននេះអញ្ចឹងសូមគោរពអញ្ជើញឧស្តាសមូសាប៊ិនអាហ្មាត់ធ្វើការចូលរួមមកលើជួយបងប្អូនទាំងអស់គ្នានៅពេលនេះសូមគោរពអញ្ជើញបលយតហ្វតមស្គូរ៉ាអល់ហាំឌូលីឡាហ៊ីរ៉ាប់បិលអាលាមីនវស្សឡាតវស្សឡាមអាឡាអ៊ឹសរ៉ាហ៊ីលអ៊ំបីយ៉ាវលមុរសាលីននប៊ីណាមូហាំម៉ាត់វអាឡាអាលីហ៊ីវស្សហ្វីអ៊ិចម៉ៃនអម៉ាបាវស្សឡាមអាឡៃគុមវរ៉ហ្មាតុលឡោះវបារកាតូសូមថ្លែងអំណរគុណដល់ស្តាអ៊ូស្មាន
dal ci na smrab smrul nang ci wek men kno kamati wa yeng na de tay ni hay som salam na kon dal ustad romli dal ci na rip cham nai pi krao cha ko ci na dal chni khang bachai vichhi mne na kno chnam ro at yeng alhamdulillah ngai ni ban chnuoy pi kon na kno ka rip cham kamati wa yeng បងប្អូនឥស្លាមទាំងឡាយជាទីរាប់អានយើងទាំងអស់គ្នាសត្វបានដឹងថាមស្ជិតហារ៉ាមគឺជាមស្ជិតដែលល្អប្រសើរជាងគេបំផុតនៅលើផែនដីយើងនេះមានន័យថាជាមស្ជិតតែមួយដែលគ្មានពីរប្រសិនបើយើងពិនិត្យមើលលើហ្វាឌីឡាត់លើលក្ខណៈពិសេសរបស់វាហើយវាជាមស្ជិតទី1នៅលើផែនដីនេះដែលត្រូវបានដាក់ដើម្បីធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាអល់ឡោះស៊ុបហានាបានមានបន្ទូលនៅក្នុងកូពីអល់កុរអាននៅក្នុងសូរ៉ាអាលឥមរ៉ានថាអ៊ីនអវលបៃតវូដាលិននាសលលធីប៊ីបកតមូបារកវហូដលិលអាលមីនហ្វីអាយាតុមបៃណាតុមមកាមអ៊ីប្រាហ៊ីមវមងដខលហូកានអាមីនាវលិលឡាហ៊ីអាលលនាសហ៊ីជុលបៃតមនស្តតាអ៊ីឡៃសប៊ីលាវមងកាហ្វរហ្វអ៊ីនឡោះហ្គនីយុនអានិលអាលមីននៅក្នុងអាយានេះអល់ឡោះសូលាចាមជាប្រាប់ថាពិតប្រាកដអ៊ីនអវលបៃតវូដាលិននាសមានថាពិតប្រកបគេហឋានដែលត្រូវបានដាក់សម្រាប់មនុស្សដើម្បីធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុលាគឺលលាឌីប៊ីបកាគឺគេហឋានដែលនៅទីក្រុងមក្កាគឺកាបាដែលនៅទីក្រុងមក្កាមូបារកានអល់ឡោះសុលាបញ្ជាក់ប្រាប់ថាវាជាទីកន្លែងដែលមានបរកាតពោពេញទៅដោយពរជ័យសម្រាប់ dunia និងអាខីរ៉ាត់វ៉ហូដលលអាលមីននឹងជាមគ្គុទ្ទេសសម្រាប់ពិភពលោកទាំងមូលفيه ايات بينات مقام ابراهيم នៅក្នុងនោះគឺមានអាយ៉ាតអាយ៉ាតមានផ្ទាំងផ្ទាំងច្បាស់លាស់ជាច្រើនហើយមានមកាមអ៊ីប្រាហ៊ីមគឺជាទីកន្លែងដែលនប៊ីអ៊ីប្រាហ៊ីមឈរពីលើដើម្បីស្ថាបនាកាបាវមិនដខលហូកានអាមីនាហើយបុគ្គលណាដែលចូលទៅក្នុងមស្ជិតហារ៉ាមនៅទឹកដីហារ៉ាមនេះគាត់នឹងមានសុខសន្តិភាពولله على الناس حج البيت من استطاع اليه سبيلا هاي الله سبحانه បានដាក់កាតព្វកិច្ចហជីទៅលើមនុស្សសម្រាប់អ្នកដែលមានសមត្ថភាពអញ្ចឹងការធ្វើហជីក៏ទៅកាន់ទឹកដីអារ៉ាមនៅទីក្រុងមក្កាដែរអញ្ចឹងសៀខសង្កទីរ៉ហីមអឡ្លោះក៏បានបញ្ជាក់ប្រាប់ពីគាត់បានបកស្រាយអាយ៉ាតនេះដោយបញ្ជាក់ពីលក្ខណៈពិសេសនៃមស្ជិតអារ៉ាមដែលត្រូវបានអឡ្លោះសូឡារំលឹកនៅក្នុងអាយ៉ាតនេះគឺមាន7លក្ខណៈពិសេសដែលអល់ឡោះសូឡាបានរំលឹកនៅក្នុងអាយ៉ាកុរអានទី1គឺអវលបៃតិនវុដាលិននាសមានន័យថាជាគេហឋានដំបូងគេដែលត្រូវបានដាក់សម្រាប់មនុស្សដើម្បីធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុផានូតាឡាទី2អល់ឡោះសូឡាបានជាប្រាប់ថាមូបារកានជាទីកន្លែងដែលមានបរកាតមានពរជ័យពីអល់ឡោះសុផានូតាឡាហើយទី3អល់ឡោះសូឡាប្រាប់ថាហ៊ូដលលិលអាលមីនជាមគ្គុទ្ទេសសម្រាប់ពិភពទាំងមូលទី4فيه ايات بينات من ايات ايات من فتاه فتاه سبح الله ជាច្រើននៅមស្ជិតហារ៉ាមនៅទឹកដីហារ៉ាមហើយនៅទី5គឺមកាមអ៊ីប្រាហ៊ីមមានមកាមអ៊ីប្រាហ៊ីមដែលជាអាសារបញ្ជាក់ពីប្រវត្តិសាស្ត្រដែលនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមចូលពីលើដើម្បីស្ថាបនាកាបាវមិនដខលហូកានអាមីនាលក្ខណៈមស្ជិតទៀតអល់ឡោះសូឡាបញ្ជាក់ប្រាប់ថាបុគ្គលណាដែលចូលក្នុងមស្ជិតហារ៉ាមនេះក៏មានសុវត្ថិភាពចូលក្នុងទឹកដីមកាចូលទឹកដីអារ៉ាមក៏មានសុខសន្តិភាពហើយទី7គឺការធ្វើហជីនិងអ៊ុំរ៉ាគឺទៅកាន់មស្ជីដហារ៉ាមគឺទៅកាន់មស្ជីដហារ៉ាមចេះនិយាយឃើញថានៅក្នុងអាយ៉ាតតែមួយអល់ឡោះសូឡាបានបញ្ជាក់
ពីលក្ខណៈពិសេសជាច្រើននៃមស្ជិដអារ៉ាមដែលយើងឃើញថាលក្ខណៈពិសេសនេះគឺมันមាននោះទេនៅក្នុងមស្ជិដផ្សេងៗទៀតនៅលើផែនដីនេះហើយមស្ជិដអារ៉ាមយើងបានដឹងថានៅលើទឹកដីមក្កាហើយវាជាទឹកដីហារ៉ាមមានន័យថាទឹកដីដែលអល់ឡោះសូឡាដាក់ជាបំរាមដែលមានលក្ខណៈពិសេសផ្សេងៗទៀតជាច្រើននៅក្នុងទឹកដីហារ៉ាមដែលមានអង្គមនៅក្នុងសាសនាអ៊ីស្លាមត្រូវបានបញ្ជាក់ប្រាប់វាជាទឹកដីដែលមានលក្ខណៈពិសេសហើយអល់ឡោះសូឡាបានរំលឹកប្រាប់នៅក្នុងកូរអានការដាក់ជាទឹកដីបំរាមជាទឹកដីហារ៉ាមនេះគឺអល់ឡោះសូឡាបានដាក់នៅក្នុងកូរអានហើយនាវីងសាឡឡោះអ៊ីស្លាមក៏បានបញ្ជាក់ប្រាប់នៅក្នុងអាយាថាអ៊ីនមក្កាតាហារ៉ាមហ៍អល់ឡោះវ៉លំយហារីមហ៍អ៊ន្នាសវ៉ឡាយហិលលិមរីនយូមីនូបិលឡាហ៍វ៉លយោមិលអាខីរأن يسفك بها دما أو أن يعضض أو أن يعضد بها شجرة إلى آخر الحديث من تفوت بركات مكة في جي تقدي دا الله سولا بان دا جي تقدي حرام من تفوت جي تقدي بمرام هاي كمين منوهنا منع دا جي نا دا تي كي الله سولا جي نا دا طول هاي الله برابتا من هروس تي من تريبان آنيا تي جبوه نا دا مين إيمان جبوه الله سولا هاي نتغي آخرات ក្នុងការបង្ហូរឈាមគ្នានៅទីនោះឬក៏កាត់មែកឈើនៅទីនោះមានថានៅក្នុងចំណោមបំរាមនៅលើទឹកដីហារ៉ាមគឺហាមឃាត់អំពីការធ្វើសង្គ្រាមហាមឃាត់អំពីការបង្ហូរឈាមគ្នាហើយហាមឃាត់សម្បីតែការកាត់មែកឈើនៅទីនោះដោយគ្មានមូលហេតុដែលគ្មានមូលហេតុស្របច្បាប់យើងឃើញថាមស្ជិដហារ៉ាមនៅលើទឹកដីមក្កាដែលជាទឹកដីដែលអល់ឡោះសុបហានុតាឡាហើយនឹងនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃវ៉ាសាឡាំស្រឡាញ់ជាទីបំផុតនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃវ៉ាសាឡាំនៅពេលហិជ្រ៉ាហ៍នៅពេលដែលត្រូវគេនិរទេសចេញពីមក្កានៅពេលដែលលោកហិជ្រ៉ាហ៍ចេញពីទីក្រុងមក្កាទៅកាន់ទីក្រុងមាឌីណាលោកបានមានប្រសាសន៍ថាវ៉ាឡាហ៊ីអ៊ីនគីឡាខៃរុអរឌីឡាហ៍វ៉ាហាប់អរឌីឡាអ៊ីឡាឡោះវ៉ាឡូឡាអាននីអ៊ូខ្រិជទូមីនគមាខារ៉ាជូមានថាខ្ញុំសូមស្បាត់នឹងអល់ឡោះសុបហានាវតាឡាពិតប្រកបណាស់នៅទឹកដីមក្កាគឺជាទឹកដីដែលជាទីស្រឡាញ់បំផុតទៅជាមួយអល់ឡោះសុបហានាវតាឡាហើយប្រសិនបើខ្ញុំមិនត្រូវគេបណ្ដេញចេញពីទឹកដីនេះទេខ្ញុំនឹងមិនចេញពីទឹកដីនេះជាដាច់ខាតនិយាយថានេះជាលក្ខណៈពិសេសទឹកដីមក្កាគឺត្រូវបានបញ្ជាក់ដោយរ៉ាសូលុល្លាហ៍សាឡាឡាហ៍ថាជាទឹកដីដែលអល់ឡោះសុបហានាវតាឡាហើយនឹងនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ្សាឡាមស្រឡាញ់ជាទីបំផុតបើប្រៀបធៀបនៅកន្លែងផ្សេងវាជាទឹកដីដែលល្អប្រសើរជាងគេដែលត្រូវបានបញ្ជាក់ដោយកូរអានហើយនឹងស៊ុនណាណនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ្សាឡាមទឹកដីមក្កាជាមស្ជិដហារ៉ាមគឺថានៅលើទឹកដីមក្កាហើយទឹកដីមក្កាយើងនឹងថាជាទីកន្លែងដែលត្រូវបានការពារអំពីហ្វីតណាដាជាលជាទីកន្លែងដែលត្រូវបានការពារយ៉ាងរឹងមាំបំផុតអំពីហ្វីតណាដាជាលហើយយើងទាំងគ្នាបានដឹងថាវិតនាដាជាលគឺជាវិតនាដែលធំធេងជាងគេបំផុតនៅលើផែនដីនេះដោយមានបញ្ជាក់ប្រាប់នៅក្នុងហាឌីសរ៉ាសូលុល្លាហ៍សាឡាឡោះអាឡៃហ៊ីសាឡាមហើយរ៉ាសូលុល្លាហ៍បានបញ្ជាក់ប្រាប់ពីការការពារទឹកដីមក្កាអំពីដាជាលដោយវិសាសន៍របស់លោកថាឡៃសាមីនបាឡាឌិនអ៊ីឡាសាយតាហ៊ូដាជាលអ៊ីឡាមក្កាវ៉លមាឌីណារ៉ាសូលុល្លាហ៍បានបញ្ជាក់ប្រាប់ថាគ្រប់ទឹកដីទាំងអស់គ្រប់ប្រទេសទាំងអស់គឺដាជាលនឹងឆ្លងកាត់នឹងដើរកាត់ទីនោះនឹងជន់ទីនោះទាំងអស់លើកឡើងតែមក្កាហើយនឹងមាឌីណានៅក្នុងរវិយហាឌីសសាយប៊ូខារីនឹងមានហាឌីសផ្សេងបញ្ជាក់ពីកន្លែងផ្សេងមួយចំនួនប៉ុន្តែហាឌីសនេះរ៉ាសូលុល្លាហ៍តាក់ស៊ីសមក្កាហើយនឹងមាឌីណាឡៃសាឡាហ៊ូមីននិកាបហានកបអ៊ីឡាអាឡៃហ៊ីលម៉ាឡាអ៊ីកា
safina yahrisunaha surah prab tha rol phleu teang os rol chrok chul te dai makas teang os keu sot tae mien malaikat riep chi saf riep chi chua ka pi vi mien tha dajal keu man aach chul te kan te dai makas chi dai khat ដោយសារអាឡោះសូឡាឲ្យម្លៃកាត់គឺការពីរលច្រករលផ្លូវដែលឈ្មោះទៅកាន់ទឹកដីមកកាត់ទាំងអស់ចេះឃើញថានេះជាលក្ខណៈពិសេសដែលហ្វីតណាដែលធំជាងគេនៅក្នុងរុនយ៉ាគឺត្រូវបានការពីមិនឲ្យចូលទៅដល់ទីក្រុងមកកាត់នោះទេនៅអាខីរសម័នយើងឃើញថានៅក្នុងមស្ជីដហារ៉ាមគឺមានកាបាហើយយើងទាំងអស់គ្នាដឹងថាតើកាបាមានតម្លៃយ៉ាងម៉េចចំពោះយើងជាអ្នកអ៊ីស្លាមវាជាគិបឡាតសម្រាប់យើងជាអ្នកអ៊ីស្លាមដែលយើងប្រតិបត្តិសាឡាតមួយថ្ងៃមួយយប់5ពេលគឺតម្រង់ទៅទិសកិបឡានៅទីក្រុងមកកាហើយនៅក្នុងមស្ជីដហារ៉មនេះឯងអាឡោះស៊ុបហ៊ានាបានមានឧសានៅក្នុងអាយ៉ាកុរអានថាកតណារ៉ាតកលុបវ៉ាជីកហ្វីសសម៉ាហ្វាលលវលៀនណកកិបឡាតនតរដាហាហ្វាលនវលៀនណកកិបឡាតនតរដាហាហ្វាលលវជហកសាដរលមស្ជីដហារ៉មវ៉ៃសុមាគុនទុំawallu wujuhakum satra មានថាពិតប្រកបយើងបានឃើញនៅអូមូហាំម៉ាត់ងើយមុខរបស់អ្នកទៅលើមេឃរងចាំវ៉ៃដើម្បីអាឡោះសូឡាផ្លាស់ប្ដូរពីបិលាតពីបៃតុលម៉ាក់ឌីសមកមស្ជីដហារ៉មមកកាបាវិញហើយអាឡោះសូឡាប្រាប់ថាហ្វាលានវលលៀនណកកិបឡាតន្តរដាហានៅពេលនេះយើងនឹងបង្វែរអ្នកទៅទីបិលាតដែលអ្នកពេញចិត្តហ្វាវលលីវ៉ាជាហកសាត្រាល់មស្ជីដហារ៉មជួអ្នកបែរមុខរបស់អ្នកទៅខាងទិសមស្ជីដហារ៉មចោះនៅក្នុងពេលប្រតិបត្តិសូឡាវ៉ៃសុមាគុនទុំហ្វាលូវជូគុំសាត្រាហើយទោះជាពួកអ្នកនៅទីកន្លែងណាក៏ដោយចូលបែរមុខរបស់ពួកអ្នកទៅទិសរបស់វាចេះនិយាយឃើញថានៅមស្ជីដហារ៉មមានកាបាដែលជាទីបិលាតជាទិសសម្រាប់យើងទាំងអស់គ្នាក្នុងការប្រតិបត្តិសាឡាតម្រង់ទៅដល់ជើងនេះជាលក្ខណៈពិសេសនៃមស្ជីដហារ៉មលក្ខណៈពិសេសនៃទឹកដីមក្កាហើយនឹងជាលក្ខណៈពិសេសនៃទឹកដីហារ៉មនិយាយឃើញថាតើអ្នកអ៊ីស្លាមលើករំកើងយ៉ាងម៉េចអល់ឡោះសុំឡាឲ្យយើងលើករំកើងមស្ជីដហារ៉មឲ្យយើងលើករំកើងកាបានិងទឹកដីហារ៉មយ៉ាងដូចម្តេចគឺយើងឃើញថាអ្នកអ៊ីស្លាមគឺមានការគោរពខ្ពស់ចំពោះទីកន្លែងដែលអល់ឡោះសុំឡាឲ្យយើងហ្វរម៉ាត់ឲ្យយើងគោរពដូចជាទឹកដីមក្កាដូចជាមស្ជីដហារ៉មដូចជាកាបាជាដើមតែសំបីតើការបត់ជើងតូចបត់ជើងធំត្រូវបានហាមឃាត់មិនឲ្យតម្រង់ទៅរកទិសកិបឡាតនោះទេព្រោះថាវាជាទីកន្លែងដែលយើងហ្វរម៉ាត់ទីកន្លែងដែលយើងគោរពយើងធ្វើបដាទៅជាមួយអឡោះសូឡាយើងតម្រង់ទៅរកប៉ុន្តែសម្រាប់ការបត់ដៃបត់ជើងគឺត្រូវបានអំផាត់នេះបញ្ជាក់ពីភាពធំធេងនៃទឹកដីមក្កាភាពធំធេងនៃមស្ជីដហារ៉មហើយនិងភាពធំធេងនៃកាបាសូឡាសាសឡាមបានមានប្រសាសន៍នៅក្នុងអង្គទេសមួយថា إذا أتيتم الغائط فلا تستقبلوا القبلة ولا تستدبروها ببول ولا غائط ولكن شرقوا أو غير أو غربوا មានន័យថាកាលណាពួកអ្នកចង់បត់ដៃបត់ជើងចូលកុំបែរមុខទៅរកគីបឡាតហើយចូលកុំបែរខ្នងទៅរកវាតាមរយៈការបត់ជើងតូចឬបត់ជើងធំចេះឃើញថាសូម្បីតែទិសក៏យើងមិនអាចបែរទៅរកបានដែរនៅក្នុងពេលបត់ដៃនៅក្នុងបត់ជើងនៅពេលបត់ជើងតូចឬបត់ជើងធំចឹងយើងត្រូវគោរពហ៊ុរម៉ាត់ចំពោះកាបាចំពោះគីបឡាតដែលជាទីកន្លែងដែលយើងតម្រង់ទៅរកនៅក្នុងពេលដែលយើងប្រតិបត្តិសាឡាតមួយថ្ងៃមួយយប់5ពេលហើយយើងឃើញថានៅក្នុងចំណោមលក្ខណៈពិសេសនៃទឹកដីមក្កាក្នុងចំណោមលក្ខណៈពិសេសនៃទឹកដីហារ៉មនិងមស្ជីដហារ៉មយើងឃើញថាជាទូទៅអ្នកអ៊ីស្លាមកាលណាគាត់មានបំណងគាត់នៀតធ្វើអាក្រក់នៅក្នុងចិត្តរបស់គាត់ដោយមិនទាន់និយាយចេញមកក្រៅ
នៅក្នុងចំណោមលក្ខណៈមួយស្រេចមួយទៀតដែលបញ្ជាក់ពីភាពធំធេងនៃទឹកដីមក្កាយើងឃើញថាអ្នកឥស្លាមកាលណាគាត់នៀតចង់ធ្វើអាក្រក់នៅលើទឹកដីផ្សេងៗទាំងអស់នៅក្នុងពិភពលោកកាលណាគាត់មិនតន់និយាយចេញមកក្រៅឬក៏សំដែងជាកាយវិការចេញមកក្រៅក៏អត់មានអកម្មទេប៉ុន្តែនៅក្នុងទឹកដីហារ៉ាមកាលណាគាត់នៀតចង់ធ្វើអាក្រក់គឺគាត់មានបាបកម្មព្រោះអល់ឡោះសូឡាបានពមៀននៅក្នុងគម្ពីរអល់កុរអានថាវមៃយូរីដហ្វីហ៊ប៊ីលហាដិននូហ្ហ្កហូមីនអាザបិនអលីមមានន័យថាបុគ្គលណាហើយដែលគាត់មានបំណងចង់ធ្វើអាក្រក់ដល់អយុត្តិធម៌នៅក្នុងវិសិទ្ធហារ៉ាមនៅលើទឹកដីហារ៉ាមនោះយើងនឹងឲ្យគេភ្លក់រសជាតិតនកម្មដ៏ជាផ្សាបំផុតចឹងនៅក្នុងអាយ៉ាននេះព្រមានចំពោះអ្នកដែលគាត់មានចេតនាមិនល្អគណៈពេលដែលគាត់កំពុងតែថត់នៅក្នុងទឹកដីហារ៉ាមគណៈពេលដែលគាត់កំពុងតែថត់នៅក្នុងវិសិទ្ធហារ៉ាមហើយលក្ខណៈពិសេសមួយទៀតគេឃើញថាការប្រតិបត្តិសាឡាតនៅវិសិទ្ធហារ៉ាមគឺផលបុណ្យច្រើនជាងមស្ជិតទាំងអស់នៅក្នុងពិភពលោកយើងនេះអ៊ស្លាមមានភាសានៅក្នុងអាដេសមួយថាសាឡាតុនហ្វីលមស្ជីដលហារ៉ាមអហ្វដលមីមាស៊ីវ៉ាហ៊ូមីនលមសាជីដប៊ី100អលហ្វសាឡាតិនមានន័យថាការប្រតិបត្តិសាឡាតនៅក្នុងមស្ជីដហារ៉ាមល្អជាងការប្រតិបត្តិសាឡាតនៅមស្ជីដផ្សេងៗទៀតទាំងអស់ចំនួន100,000សាឡាតយើងឃើញថាជាលក្ខណៈពិសេសជាលក្ខណៈពិសេសនៃមស្ជិដហារ៉ាមដែលការប្រតិបត្តិសាឡាតមួយពេលល្អជាងមស្ជិដផ្សេងៗចំនួន100,000សាឡាតហើយដូចបញ្ជាក់ប្រាប់រួចថាការធ្វើហាជីដែលជារុកុនទី5នៅក្នុងសាសនាឥស្លាមជារុកុនដ៏សំខាន់មួយនៅក្នុងសាសនាឥស្លាមហើយនឹងការធ្វើអ៊ុំរ៉ាគឺយើងធ្វើនៅពេលដែលយើងអាចធ្វើដំណើរទៅកាន់ទឹកដីមក្កាអាចធ្វើដំណើរទៅកាន់មស្ជិដហារ៉ាមបានមានន័យថាយើងធ្វើទីនោះបាទបុគ្គលម្នាក់គាត់ចង់ធ្វើអាជីក្រៅពីកន្លែងនោះអាជីរបស់គាត់ក៏អត់ត្រូវបានទទួលយកដែរហើយអាជីត្រូវបានចាត់ទុកជាអាមលពិសេសជាការតស៊ូសម្រាប់បុគ្គលគ្រប់រូបនៅក្នុងអដេមួយដែលរស់ស្របជាប្រាប់ថាយាទុលកាបៀរវសូលីវលមអអលហជវលអ៊ុមរ៉ារហមស្លីមមានន័យថាការតស៊ូដើម្បីបុព្វហេតុអល់ឡោះសុលឡាសម្រាប់មនុស្សចាស់មនុស្សក្មេងសម្រាប់ស្ត្រីដែលគ្រប់គ្នាអាចចូលរួមបានប៉ះឡានឹងបានគឺការធ្វើអាជីនឹងអ៊ុមរ៉ាហើយនេះជាអដេសហើយយើងឃើញថាការធ្វើអាជីដែលជារុកុនដ៏សំខាន់យើងឃើញថាការប្រតិបត្តិសាឡាតដែលជារុកុនសំខាន់ទី2នៅក្នុងសាសនាឥស្លាមហើយការធ្វើអាជីដែលជារុកុនទី5ការសាឡាតយើងតម្រង់ទៅរកកាបាទៅរកមស្ជិដហារ៉ាមហើយការធ្វើអាជីនេះគឺយើងធ្វើនៅមស្ជិដហារ៉ាមធ្វើនៅទឹកដីមក្កាហើយយើងឃើញថានៅកន្លែងនេះគឺមានអត្តសញ្ញាណនៅក្នុងមស្ជិដហារ៉ាមនៅលើទឹកដីហារ៉ាមគឺមានអត្តសញ្ញាណអ៊ីស្លាមជាច្រើនអត្តសញ្ញាណអ៊ីបាដាតជាច្រើនហើយយើងឃើញថានៅទីនោះមានហាជរុលអស្វាតហើយហាជរុលអស្វាតនេះជាថ្មដែលត្រាស់មកពីឋានសួគ៌របស់អល់ឡោះសូឡាពីសូរ្យាដោយរស្លាបជា5នៅក្នុងអដេតដែលរៀបឲ្យទីរមីទីថាណាហ្សាលលហាជរុលអស្វាតមិនអាចណាវ៉ាហ្វាអសាដូបាយ៉ាដានមិនអលាបានវ៉ាសូវដាត់ហូខតាយ៉ាបានីអាដាមអដេតរបស់ទីរមីទីហើយក៏ជា5ថាអដេតហាសានសហៃមានន័យថាហាជរុលអស្វាតគឺជាគឺធ្លាក់មកពីឋានសួគ៌របស់អល់ឡោះសូឡាហើយវាមានពណ៌សជាងទឹកដោះទៀតប៉ុន្តែដោយសារកំហុសឆ្គងកូនចៅអាដាមបាបកម្មកូនចៅអាដាមធ្វើឲ្យវាคล้ายទៅជាពណ៌ខ្មៅហើយនេះអាទិត្យសារិកាដោយអតិរមេទីហើយទៅនោះមានរុកនៅយ៉ាម៉ានីមានមកាអ៊ីប្រាហ៊ីមដោយបញ្ជាក់ប្រាប់នៅក្នុងខាងដើមដោយត្រូវបានបញ្ជាក់ប្រាប់រួចខាងដើមហើយយើងឃើញថាមានដងទឹកសាំសាំដែលនៅក្នុងទឹកដីហារ៉ាមនៅក្នុងមស្ជីដហារ៉ាម
ហើយឃើញថានៅក្នុងមស្ជិដហារ៉ាមមានកាបាដែលការចូលទៅក្នុងមស្ជិដហារ៉ាមសុណាត់ពេលដែលចូលទៅក្នុងមស្ជិដហារ៉ាមគឺការតវ៉ាប់ជាមួយកាបាហើយផលបុណ្យវាធំធេងផលបុណ្យវាធំធេងដោយមានបច្ចៈប្រាប់នៅក្នុងដេកមួយដែលរ៉ាសូលអាមសៀប្រាប់ថាមិនតោះបិលបៃទី7វសាឡារ៉ាកាតៃកានតៃហ្វីរ៉ាកាបាមានថាបកលណាហើយដែលគាត់តវ៉ាប់ជាមួយកាបាចំនួន7ជុំហើយគាត់ប្រតិបត្តិសាឡាចំនួន2រកអាតក្រោយពីនោះគាត់ទទួលបានផលបុណ្យដោយដោះលែងជាសកលម្នាក់ចេះឃើញថាផលបុណ្យធំធេងតែនៅក្នុងមស្ជិដផ្សេងគឺមិនមាននោះទេគឺមានតែនៅមស្ជិដហារ៉ាមតែមួយគត់ហើយដងទឹកសំសាមនិយាយឃើញថាជាទឹកដែលល្អជាងគេនៅលើហើយតែយើងនេះដូចហាដីសមួយដែលរីកាដោយតបរនេះហើយ Sheikh Albani ក៏បានជាប្រាប់ថាវាជាហាដីសហីរ៉ាសូលមានសាថា khairu ma'in 'ala wajhi al-ard ma'u samsam មានថាទឹកដែលល្អជាងគេនៅលើផែនដីគឺទឹកសំសាមពីតាមفيه طعام من الطوع والشفاء من السقم من ថាវាជាអាហារសម្រាប់អ្នកដែលទទួលទានវាហើយវាក៏ជាថ្នាំសម្រាប់ព្យាបាលជំងឺតែឃើញថាទឹកសំសាមកាលណាបុគ្គលឥស្លាមគាត់ផឹកគាត់សុំដូអាវាឡោះសូលឲ្យខ្លាចជាអាហារវាទៅជាអាហារអាចត្រូវទ្រង់រាងកាយហើយកាលណាគាត់ពិសាវាដើម្បីឲ្យសុំដូអាវាឡោះសូលឲ្យខ្លាចជាថ្នាំអឡោះសូលនឹងឲ្យវាខ្លាចជាថ្នាំដើម្បីព្យាបាលជំងឺតែឃើញថាអនុទឹកសំសាមនេះគឺនៅលើទឹកដីហ្រមនៅមស្ជិដហារ៉ាមដែលយើងទាំងអស់គ្នាសុទ្ធតែបានដឹងពិសេសគឺអ្នកដែលគាត់ធ្លាប់បានធ្វើអាជីគឺគាត់បានដឹងទីតាំងនៃអណ្ដូងនេះហើយនៅទីនោះយើងឃើញដូចខ្ញុំបានបញ្ជាក់ប្រាប់រួចថាមានអាម៉ាល់មួយដែលយើងធ្វើដែលមិនអាចធ្វើបានឡើយលើកលែងតែគាត់ទៅកាន់មស្ជិដហារ៉ាមគឺការធ្វើអាជីនៅអ៊ុំរ៉ាអញ្ចឹងទាំងអស់នេះគឺជាសេចក្តីសង្ខេបមួយចំនួនពាក់ព័ន្ធនឹងលក្ខណៈពិសេសឬឧត្តមភាពនៃមស្ជិដហារ៉ាមដែលយើងឃើញថាលក្ខណៈពិសេសនេះគឺមិនមាននោះទេនៅក្នុងមស្ជិដផ្សេងៗទៀតជាច្រើននៅលើផែនដីនេះតែយើងជាអ្នកឥស្លាមគឺចាំបាច់ត្រូវតែឲ្យតម្លៃទឹកដីមក្កាឲ្យតម្លៃទឹកដីហារ៉ាមឲ្យតម្លៃទៅលើមស្ជិដហារ៉ាមហើយបុគ្គលឥស្លាមដែលគាត់មិនពេញចិត្តនឹងទឹកដីនេះក៏ស្អប់ទឹកដីនេះវាដូចជាគាត់ស្អប់ឥស្លាមព្រោះវាឃើញថាវាគឺជាកន្លែងដែលចាប់ដើមសាសនាឥស្លាមរបស់យើងអល់ឡោះសូឡាដល់ឲ្យដំបូងគឺនៅលើទឹកដីមក្កានេះឯងអញ្ចឹងអ្នកឥស្លាមគឺចាំបាច់ត្រូវតែយល់ច្បាស់ពីព័ន្ធបញ្ញាណាគណៈពេលដែលគាត់កំពុងតែសម្យ៉ាងប្រតិបត្តិសាឡាតម្រង់ទៅគីបឡាតដែលជាកាបាសរបស់យើងជាអ្នកឥស្លាមហើយអ្នកឥស្លាមខ្លះគាត់បាយជានិយាយស្ដីប៉ះពាល់ដល់ទឹកដីមក្កាដល់មស្ជិដហារ៉ាមគឺឃើញថាវាហាក់ដូចជាគាត់កំពុងតែបេះផ្លែឈើហើយគាត់កំពុងតែកាប់ដើមឈើនោះចោលអញ្ចឹងគឺថាចំណុចនេះគឺអ្នកឥស្លាមគាត់បីស្វែងយល់ចឹងសួរថានៅពេលដែលយើងទទួលផ្លែផលដែលយើងទទួលបានឥស្លាមយើងត្រូវដឹងថាតើឥស្លាមចាប់ដើមពីកន្លែងណាចឹងមិនអាចទទួលផលហើយដៃម្ខាងទទួលផលហើយដៃម្ខាងទៀតកាប់ដើមឈើនោះចោលយើងឃើញថាចំណុចនេះយើងត្រូវយល់ច្បាស់ចឹងអ្នកឥស្លាមក៏បីកុំចាញ់បោកសត្រូវឥស្លាមគណៈពេលដែលគាត់កំពុងតែសយោទៅជាមួយអល់ឡោះសូឡាដែលគាត់ផ្លែជាអ្នកឥស្លាមផ្លែទៅជាអ្នកធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូឡាត្រឹមត្រូវបានគឺតាមរយៈដាក់វ៉ាដល់កាត់ចេញពីទឹកដីមក្កាដាក់វ៉ារបស់រ៉ាសូលឡោះសាឡាសាឡាមចេញនេះជាស្គរសង្ខេបមួយចំនួនហើយសូមអរគុណចំពោះបងប្អូនរបស់យើងដែលបានតាមដានស្ដាប់ហើយសូមអរគុណទូនាទីឲ្យអ៊ុស្តាហ្វស្មានសាឡាឡោះអាឡានាប៊ីណាមហ្មាត់វ៉ាឡាអាលីវសាឡីជម៉ៃសូមអរគុណអ៊ុស្តាហ្វអាលហាំឌូលឡោះសូមតាមអរគុណចំពោះសាស្ត្រមូសាដែលគាត់បានបកស្រាយនិងអធិប្បាយយ៉ាងបកបាយអំពីហ្វាទីឡាតឧត្តមភាពនៃមស្ជីដអល់ហារ៉ាមហើយក្នុងចំណោមចំណុចដែលខ្ញុំចាប់អារម្មណ៍ឃើញថាអ្វីដែលសាស្ត្របានលើកឡើងគឺមានចំណុចដែលខ្ញុំគិតថាធ្វើឲ្យយើង
ចាប់អារម្មណ៍ធ្វើឲ្យយើងគួរយកចិត្តទុកដាក់នោះចំណុចទី1គឺទឹកដីមក្កាឬក៏មស្ជិដហារ៉មនេះគឺជាតំបន់គឺជាទីកន្លែងដែលជាករីមហាសរឡាហ៍អាឡៃសឡាមឬនបីយើងមហាសរឡាហ៍សឡាមលោកពេញចិត្តជាងគេអញ្ចឹងជាទីកន្លែងដែលនបីយើងសរឡាហ៍អាឡៃសឡាមស្រឡាញ់ជាងគេអញ្ចឹងយើងមើលប្រសិនបើយើងស្រឡាញ់នបីគោរពតាមនបីបិទប្រកាសមែនអញ្ចឹងយើងត្រូវតែស្រឡាញ់និងពេញចិត្តទឹកដីមក្កាដូចជានបីយើងសរឡាហ៍អាឡៃសឡាមបានធ្វើដូចគ្នាព្រោះថាអ៊ីនណាលមូហិបលីម៉ាន់យូហិបអ៊ីនណាលមូហិបលីម៉ាន់យូហិបមូតយូតីអ៊ូជាការពិតណាស់អ្នកដែលស្រឡាញ់ពិតប្រកបនោះគឺគាត់តែតែគ្រប់តែតែស្រឡាញ់នៅអ្វីដែលអ្នកជាទីស្រឡាញ់របស់គាត់នោះគ្រប់នៅស្រឡាញ់ដូចគ្នាហើយចំណុចមួយទៀតគឺយើងធ្វើអ umra ហជាអ umra គឺយើងមិនអាចធ្វើទៅបានសម្ពរណាសាសឬក៏ត្រឹមត្រូវស្របតាមច្បាប់ឥស្លាមបានទេលុះត្រាតែយើងធ្វើនៅទឹកដីមក្កានេះឯងអញ្ចឹងប្រសិនបើយើងព្យាយាមបំផ្លាញព្យាយាមធ្វើឲ្យទឹកដីមក្កានេះខូចខាតតើយើងនឹងធ្វើគោរពរកុនអ៊ីស្លាមទី5របស់យើងនៅទីណានេះជាចំណុចមួយដែលសម្រាប់យើងអ្នកអ៊ីស្លាមគួរពិចារណាឬក៏ត្រូវតែគិតគូរឲ្យបានច្បាស់លាស់មុននឹងយើងធ្វើអ្វីដែលនាំឲ្យប៉ះពាល់ដល់ទឹកដីដ៏ល្អមួយនេះនៅក្នុងសាសនារបស់យើងហើយមានចំណុចល្អច្រើនទៀតដែលសាសនាបានលើកឡើងបាននេះក៏មិនតែដោយសារតែវិធីរបស់យើងរៀបកំពុងដែរហើយគឺជឿថាបងប្អូនក៏បានទទួលសន្តានមករួចមកហើយដែរហើយខ្ញុំក៏សូមរំលឹកថាកម្មវិធីរបស់យើងនេះមានរយៈពេល1ម៉ោងអាចថាលើសបន្តិចបន្តួចអ៊ីនសាឡោះគឺចាប់ពីម៉ោង8រហូតដល់ម៉ោង9ហើយក៏សូមជម្រាបជូនបងប្អូនផងដែរថាប្រសិនបងប្អូនមានចំណុចដំណើរដែលមានគឺជាការមកការបាក់បាក់បងប្អូនអាចទៅដាក់ comment ក្នុងពេជ្រនៅក្នុងឆ្លាយព័ត៌មាននេះដើម្បីយើងមានពេលវេលាគ្រប់គ្រាន់យើងនឹងធ្វើការបកស្រាយជូនបងប្អូនទាំងអស់គ្នាហើយប្រសិនបើមានពេលវេលាសម្រាប់ឆ្លើយតបនៅពេលនេះទេយើងនឹងព្យាយាមឆ្លើយនៅពេលក្រោយអ៊ីនសាឡោះតាមរយៈផេកនឹងដដែលអញ្ចឹងជាកិច្ចបន្តខ្ញុំសូមគោរពអញ្ជើញអ៊ូស្តាតសវ៉ាសាលីបិនសាឡេះដើម្បីគាត់ចូលរួមបកស្រាយអធិប្បាយអំពីហ្វាឌីឡាត់ឬក៏អធម្មភាពនៃមស្ជីដអ៊ិននាបាវីដែលមានទីតាំងនៅទីក្រុងមេឌីណាជាទីក្រុងរបស់រ៉ាសូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំខ្ញុំសូមគោរពអញ្ជើញអ៊ូស្តាតសវ៉ាលីតកបលមឈូរ៉ាបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមអលហំឌុលីឡាហ៍អលហំឌុលីឡាហ៊ីលឡាហ៊ីអរសាលាអ៊ីឡៃណារ៉ាស៊ូលាមុបាស្ស្រាវ៉ានាធីរ៉ាវ៉ដាអ៊ីយ៉ានអ៊ីឡាឡោះប៊ីអ៊ីស្នីហ៊ីវ៉ស៊ីរ៉ាជាមូនីរ៉ាវ៉ស្ហាដាឡាអ៊ីឡាហ៍អ៊ីឡាឡោះវ៉ាហ្ដាហ៊ូឡាឆារីកាឡាវ៉ស្ហាដានមូហាម៉ាដានអាប់ឌូហ៊ូវ៉ារ៉ាស៊ូលូហ៍អលឡោហ្មសាលីអាឡាមូហាម៉ាដវ៉ាអាឡាអាលីហ៊ីវ៉អស្ហាបីហ៊ីវ៉មាន់តាប៊ីអ៊ហ៊ុមប៊ីអ៊ីហ្សានអ៊ីឡាយោមីជីនអម៉ាបាAssalamu alaikum wa rahmatullahi ta'ala wa barakatuh. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់មុននឹងខ្ញុំរំលឹកដល់មស្ជីដអ៊ិននាបាវីដែលសាទីតាំងនោះគឺជាទីតាំងដែលតបរៀនសូត្រតែថ្ងៃនេះខ្ញុំសូមឲ្យពុះមួយឥស្លាមទាំងអស់យើងដឹងហើយថាទូតអ៊ីស្ម៉ាអ៊ីលគាត់បានទទួលមរណភាពហើយគាត់ជាអតីតជាសិស្សដែលរៀននៅទីនោះចឹងមុននឹងចាប់ផ្ដើមមហាតរោះនេះលន់សុំឲ្យពុំមួយស្លាមសុំពីអល់ឡោះជាម្ចាស់ឲ្យគាត់អល់ឡោះបានប្អូនគាត់ទាំងអស់គ្នាផងអល់ឡោះមកដល់លោកអល់ឡោះមរហាមតើតើនឹងបញ្ហាមស្ជីដណាបាវីគឺជាមស្ជីដដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃវិសាឡាំត្រូវបានអល់ឡោះប្រើឲ្យលោកសាងសង់មស្ជីដនេះយើងដឹងហើយថានប៊ីយើងមូហាម៉ាត់សល្លឡាំនៅពេលដែលលោកហ៊ីជរ៉ាពីមក្កាទៅមាឌីណា
ដោយសារការធ្វើបុកទុកម្លេញពីពួកមុស្រីគីនបុរសនេះពេលដែលទៅដល់ទឹកដីម៉ាឌីណានេះគឺនប៊ីយើងមូហាម៉ាឌុនសុលឡាហ៍សាឡាំបានសាងសង់មុនមស្ជីដណាប៊ាវីនេះគឺមស្ជីដគូបាបន្ទាប់មកបានមស្ជីដណាប៊ាវីជាក្រោយអញ្ចឹងដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងកូរ៉ានប្រាប់អំពីឧត្តមភាពយ៉ាងច្រើនទាក់ទងនឹងបញ្ហាមស្ជីដណាប៊ាវីដោយដែលអ៊ូស្តាតមូសាបានលើកឡើងអំពីឧត្តមភាពរបស់វាអំពីហ្វាឌីឡាត់នៃការសម្រេចយ៉ាងនៅក្នុងមស្ជីដណាប៊ាវីក៏មានតម្លៃប៉ុន្តែមិនដល់មស្ជីដហារ៉មនៅមក្កាទេអញ្ចឹងខាងក្រោមនេះលោកនឹងសូមលើកយកអំពីហ្វាឌីឡាត់របស់មស្ជីដនីមួយនេះមស្ជីដណាប៊ាវីដែលមានបញ្ជាក់នៅក្នុងអាយ៉ាតកូរ៉ាននិងហាឌីសរបស់នប៊ីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃហ៊ីសាឡាំក៏ដូចជាអ៊ូឡាម៉ាបានលើកឡើងអំពីហ្វាឌីឡាត់នៃមស្ជីដណាប៊ាវីយើងហៅថាមស្ជីដនប៊ីនោះឯងទីមួយគឺមស្ជីដណាប៊ាវីគឺជាមូលដ្ឋានសម្រាប់ជាគ្រឹះសម្រាប់ការជំនឿនៅពេលដែលនប៊ីយើងហ៊ីជរ៉ាពីមក្កាទៅម៉ាឌីណាយើងគួរតែរំលឹកបន្តិចថាដំណើរដាវ៉ះរបស់នប៊ីយើងមូហាម៉ាត់សាឡាមនៅទឹកដីមក្កានេះគឺសំខាន់បំផុតគឺកែជំនឿរបស់អ្នកដែលមានជំនឿនឹងនប៊ីហើយក៏ដូចជាអ្នកដែលអត់ទាន់មានជំនឿគឺកែជំនឿពីខុសមកត្រូវយើងដឹងហើយថាពពួកមុស្លីមអារ៉ាប់នេះគឺមានជំនឿខុសច្រើនណាស់អញ្ចឹងដល់ទៅពេល13ឆ្នាំនៅទឹកដីមក្កានេះគឺភាគច្រើនគឺកែនឹងជំនឿឯងដល់ឡើយមកដល់ម៉ាឌីណានេះមនុស្សជឿហើយមនុស្សជឿមានតែមនុស្សមានជំនឿហើយតែអញ្ចឹងនប៊ីសំខាន់អ្វីដែលអល់ឡោះបញ្ចុះមកលើនប៊ីយើងនៅពេលដែលមកដល់ទឹកដីម៉ាឌីណានេះគឺការធ្វើអ៊ីបាដាត់នេះឯងអញ្ចឹងបាទយើងសង្កេតឃើញថាក្នុងចំណោមរូបកូនអ៊ីស្លាមទាំង5បន្ទាប់ពីកាលីម៉ាសហាដាគឺមានសម្រាប់យ៉ាងមានហ្សាកាតមានបួសនិងហាជីគឺចុះនៅលើទឹកដីម៉ាឌីណាទាំងអស់មិនមែនសម្រាប់យ៉ាងអល់ឡោះបញ្ចុះនៅក្នុងទឹកដីហារ៉មប៉ុន្តែការប្រតិបត្តិពេញលេញគឺនៅទឹកដីម៉ាឌីណានេះទេអញ្ចឹងបានបង្ហាញប្រាប់ថាពេលដែលអល់ឡោះបញ្ជាក់ជាម្ចាស់បញ្ជាក់នៅក្នុងសូរ៉ាអត់តូបាអាយ៉ាទី108នៅក្នុងបន្ទូលរបស់ទ្រង់ថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមឡាតាគុំហ្វីហ៊ីអាបាដាឡាមស្ជីដុនអ៊ុសស៊ីសអាឡាតកវ៉ាមីនអវលយោមិនអហកអានតកូមហ្វីហ្វីហ៊ីរីជាលុយយូហ៊ីបូនអៃយតតហារូវ៉ឡឡោះយូហ៊ីបុលមុតតហេរីនមានន័យថាអ្នកមូហាម៉ាត់មិនត្រូវទៅសម្ពះយ៉ាងនៅក្នុងមស្ជីដមួយគឺមស្ជីដអត់ឌីរ៉ាដែលធ្វើពពួកអ្នកដែលគេហៅមូណាហ្វីគីនគាត់សាងសង់មស្ជីដនេះគឺបំណងមិនមែនក្នុងន័យទៅជាអ្នកជឿទេប៉ុន្តែក្នុងន័យបំផ្លាញនិងធ្វើបាបអ្នកជឿអញ្ចឹងគឺជាមស្ជីដដែលបង្កផលលំបាកដល់អ្នកដែលមានជំនឿអញ្ចឹងអល់ឡោះបានណែនាំថាអោមូហាម៉ាត់អ្នកមិនត្រូវទៅសម្បះយ៉ាងទីនោះជាដាច់ខាតក៏ប៉ុន្តែអ្នកត្រូវមកសម្បះយ៉ាងនៅមស្ជីដដែលជាមូលដ្ឋានគ្រឹះសម្រាប់ការកោតខ្លាចគោរពកោតខ្លាចចំពោះអល់ឡោះសុបហានតាឡាគឺនៅថ្ងៃដំបូងតាំងពីថ្ងៃដំបូងអញ្ចឹងអ្នកមានសិទ្ធត្រូវសម្ពះយ៉ាងនៅទីនេះជាងមស្ជីដដែលគេធ្វើដើម្បីបំផ្លាញជំនឿរបស់អ្នកកាន់សាសនាឥស្លាមជានៅក្នុងមស្ជីដដែលជាមូលដ្ឋានគ្រឹះសម្រាប់ការប្រតិបត្តិនេះគឺមានមនុស្សដែលជាអ្នកស្រឡាញ់ចូលចិត្តក្នុងការជម្រះសម្អាតខ្លួនហើយអល់ឡោះសុបហានរ៉ាទ្រង់ក៏ស្រឡាញ់អ្នកដែលជម្រះសម្អាតខ្លួនផងដែរអញ្ចឹងមានន័យថាចំណុចនេះគឺការតបស៊ីរបស់អ៊ូឡាម៉ាបញ្ជាក់ថាមស្ជីដដរ៉តនោះគឺជាមស្ជីដដែលពួកមូណាហ្វីគីនជាអ្នកដែលចូលទៅដើម្បីសម្ពះយ៉ាងដើម្បីប្រតិបត្តិប៉ុន្តែពួកគេមិនមានលក្ខណៈជំនះសម្អាតមានអ្នកមិនមានលក្ខណៈជាលក្ខណៈសម្អាតអនាម័យទេទាំងខ្លួនប្រានក៏ដូចជាជំនឿរបស់គេគឺនៅពាក់ព័ន្ធនឹងអ្វីដែលអល់ឡោះជាម្ចាស់ហាមគាត់ច
ដែលឡែកមិស្សិតដែលអល់ឡោះជាម្ចាស់បានប្រើនេះគឺជាមិស្សិតដែលអ្នកដែលធ្វើគឺជាអ្នកដែលជ្រះស្អាតទាំងជំនឿរបស់គេទាំងខ្លួនប្រាណរបស់គេដើម្បីទិសដៅតែមួយគត់គឺគោរពអល់ឡោះសុបហានតាឡានៅក្នុងមិស្សិតអលតកវ៉ានេះអ៊ូឡាម៉ាមានការស៊ីលាប់គ្នារវាងថាតើវាជាមិស្សិតនបវីឬក៏ជាមិស្សិតគូបាព្រោះដោយសារមានការលើកឡើងអំពីហាឌីសមួយដែលនាំមកដោយសាហិលអ៊ីប្នុសាអ៊ាននេះគាត់ថាអ៊ីខ្ទាលហ្វារ៉ាជូឡានីអាឡាអ៊ហ្ឌិននាប៊ីសលឡាហ៍អាឡៃហ៍វសលាមហ្វីលម៉ស្ជីឌីលឡាហ្ស៊ីអ៊ុសស៊ីសអាឡាតកវ៉ាហ្វកាលអាហាឌូហ៊ូម៉ាហ៊ូវម៉ស្ជីឌុនអានមាឌីណាហ្វកាលអាខារហ៊ូវម៉ស្ជីឌូគូបាហ្វអាតាវុននាប៊ីសលឡាហ៍អាឡៃហ៍វសលាមហ្វកាលហ៊ូវម៉ស្ជីឌីហាហ្សាអខរ៉ាជូអ៊ីម៉ាមអាហ្មាត់ពីមូស្នាឌីហ៍មានន័យថាបរោះពីរនាក់គាត់ខ្វែងគំនិតគ្នាបច្ចុប្បន្ននៅសម័យនប៊ីយើងមូហាម៉ាត់សាឡាមតែម្ដងគឺតើតើនឹងបញ្ហាមិស្សិតដែលជាគ្រឹះដែលអល់ឡោះបញ្ជាក់ប្រាប់ថាគ្រឹះសម្រាប់ការកោតខ្លាចនេះតើមិស្សិតមួយណាអញ្ចឹងបរិសុទ្ធម្នាក់បានឆ្លើយថានោះគឺជាមិស្សិតមាឌីណាមានមិស្សិតនប៊ីតែបរិសុទ្ធម្នាក់ទៀតគាត់ថាអត់ទេនោះគឺជាមិស្សិតគូបាដល់ពេលអញ្ចឹងអ្នកទាំងពីរនេះក៏នាំគ្នាទៅជួបនប៊ីយើងមូហាម៉ាត់សាឡាមក៏សួររឿងនេះពេលនប៊ីថាហ៊ូមិស្ជីឌីហាហ្សានោះគឺមិស្សិតរបស់ខ្ញុំនេះឯងសម្រាប់ទៅលើមិស្សិតណាបូវីត្រង់ចំណុចនេះសៃខុលអ៊ីស្លាមអ៊ីប៊ូនូតៃមីយ៉ាគាត់បានលើកឡើងថាសាបាបដែលអល់ឡោះបញ្ចុះអាយ៉ាតកូរ៉ាននេះគឺតាក់ទងនឹងមិស្សិតគូបាក៏ប៉ុន្តែអត្តន័យដែលថាមិស្សិតដែលល្អជាងមិស្សិតគូបានោះគឺមិស្សិតណាបូវីអញ្ចឹងមានន័យថាអ្វីដែលអល់ឡោះរំលឹកនេះគឺវាពិសេសហើយក៏ប៉ុន្តែវាអាចអាល្អនឹងគ្រប់ដណ្ដប់ទៅលើមិស្សិតគូបានេះផងដែរអញ្ចឹងមានន័យថាចូលទាំងពីរក៏ប៉ុន្តែមិស្សិតណាបូវីគឺជាមិស្សិតដែលល្អជាងមិស្សិតគូបាគឺត្រូវតែទទួលស្គាល់ទាំងអស់គ្នាគ្មានអ្នកណាមួយបដិសេធទេព្រោះហាឌីសនប៊ីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ្សាឡាមលោកបានបញ្ជាក់ដូចនេះឯងអំពីហ្វាឌីឡាទី2តើតើនឹងមិស្សិតណាបូវីគឺជាមិស្សិតដែលទទួលបានផលបុណ្យច្រើនបន្ទាប់ពីមិស្សិតហារ៉មមកកាសតើតើនឹងបញ្ហាសម្បាយ៉ាងគេដូចយកស្តាតមូសាបានលើកឡើងអំពីផលបុណ្យនៃការសម្បាយ៉ាងនៅមិស្សិតហារ៉មគឺស្មើនឹង100,000បណ្ដៃដែលឡែកមិស្សិតណាបូវីគឺស្មើនឹង1000មានន័យថាបើគិតជាភាគរយគឺ1លើ100មានន័យមិស្សិតនៅមកកាស100ដងមិស្សិតណាបូវីគឺស្មើនឹងម្ដងប៉ុន្តែវាជាមិស្សិតដែលទទួលបានផលបន្ទាប់ពីមិស្សិតហារ៉មនៅលើដុនយ៉ានេះគឺមានតែមិស្សិតណាបូវីនោះទេដល់យោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ៍វសលាមថាសាឡាតុនហ្វីមស្ជីឌីហាហ្សាអហ្វដលូមីនអាល់ហ្វីសាឡាតុនហ្វីម៉ាស៊ីវ៉ាឥឡលមស្ជីដអលហារ៉មមានន័យថាការសម្បះយ៉ាងនៅក្នុងមស្ជីដរបស់ខ្ញុំនេះគឺវាប្រសើរជាងផលបុណ្យវិញប្រសើររហូតដល់1000សម្បះយ៉ាងមានមស្ជីដណាមួយស្មើនឹងវាទេលើកលែងតែមស្ជីដហារ៉មមកកាស់តែប៉ុណ្ណោះឯងនេះគឺជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីវសាឡាមចំណុចនេះក៏ខ្ញុំសូមលើកចំណុចមួយត្រង់ថាដោយសារយើងឃើញថាបងប្អូនរបស់យើងពេលដែលគាត់ទៅធ្វើហជីចប់ហាជីហើយគាត់ទៅសិរះមស្ជីដណាបូវីនេះគឺគាត់នៅប្រកាន់នៅហាឌីសមួយដែលគាត់ថាបើសិនជាអ្នកណាហើយបានទៅសម្បះយ៉ាងក្នុងមស្ជីដណាបូវីនេះបាន40វកទូជាមួយនឹងអ៊ីម៉ាំគឺនឹងបានរួចផុតពីភ្លើងនរកានេះគឺជាការលើកឡើងរបស់គាត់ប៉ុន្តែអ្វីដែលឧលមាបានលើកឡើងថាហាឌីសនេះជាហាឌីសមួយដែលដូអ៊ីសមិនអាចយកមកធ្វើជាហេតុផលដូចគេបានទេមិនមែននៅមស្ជីដណាបូវីគឺមស្ជីដដែលបានទទួលសម្បះយ៉ាងគឺបានផលច្រើនណាស់ប៉ុន្តែត្រង់ចំណុចដែលថាកាលណាសម្បះយ៉ាងទៅនឹងរួចអំពីអាសាបភ្លើងនរកា
គឺហាដីសនេះគឺអ៊ូឡាម៉ាបានលើកឡើងថាគឺហាដីសដអេហ្វដែលមិនអាចយកមកធ្វើជាហេតុផលបានទេចឹងហាដីសនេះគឺនាំមកដល់អានស៊ីប៊ីនម៉ាលិកកថាអានណាប៊ីសុលសឡាមមកកាលមិនសល់ឡាពីមស្ជីឌី40សឡាតឡាតហ្វូទូសឡាតគូទីបាលហូបារ៉ាអ៊ុតមីនណារវបារ៉ាអ៊ុតមីនអលអាហ្សាបវបារ៉ាអ៊ុតមីននីហ្វាករវ៉ាហ៊ូអ៊ីប៊ីនមុនទៀតពីតារ្ហ៊ីបវតរ៉ហ៊ីបចឹងហាដីសនេះគឺថាអានស្គាត់បាននិយាយថាថានាប៊ីសុលសឡាមលោកបានមានប្រសាសន៍ថាណាស់ណាស់ហើយដែលបានសម្ពះយ៉ាងនៅក្នុងមស្ជីឌរបស់ខ្ញុំនេះចំនួន40ថ្ងៃ40សម្ពះយ៉ាងមាន40ថ្ងៃអរបៃនៅសល់40សម្ពះយ៉ាងហើយគេមិនរំលងសម្ពះយ៉ាងណាមួយទេមានតែគាត់ទៅជាប់ជាមួយនឹងអ៊ីម៉ាំជារឿងគ្រប់សម្ពះយ៉ាងទាំងអស់ចាំបុគ្គលណាបានធ្វើដូច្នេះគឺគេនឹងគាត់ត្រាឲ្យគាត់ថាឲ្យរួចផុតអំពីភ្លើងនរកាឲ្យរួចផុតអំពីអាហ្សាបហើយនឹងឲ្យរួចផុតអំពីសិហ្វាត់អាននីហ្វាចឹងហាឌីសនេះគឺឧលាម៉ាបានលើកឡើងនេះជាហាឌីសសោះហេអត់ជាហាឌីសដែរដអីមិនមែនជាហាឌីសសោះហេទេដូច្នេះសម្រាប់បងប្អូនដែលទៅសម្ពះយ៉ាងមិសិតនៅបវីយើងប្រឹងប្រែងទៅសម្ពះយ៉ាងឲ្យបានច្រើនពេលណាដែលយើងមានឱកាសក៏ប៉ុន្តែកុំកំណត់ដោយអ្វីដែលបានឧលាម៉ាបានលើកឡើងនេះជាហាឌីសដែរដអីទេតើតើនៅឧត្តមភាពទី3នៃមិសិតនៅបវីគឺយើងដឹងហើយថាជាមិសិតមួយក្នុងចំណោមមិសិតទាំង3ដែលនៅវីតម្រូវឲ្យទៅសិរះក្រៅពីនោះគឺអត់ទេដោយដែលឧស្សាហ៍មូសាបានលើកឡើងថាយើងមិនត្រូវពង្រឹងការធ្វើដំណើរទៅណាក្រៅពីមិសិតទាំង3នោះទេអញ្ចឹងនេះវាជាឧត្តមភាពតែយើងដឹងថាមិសិតនៅលើទុនយ៉ានេះគឺច្រើនណាស់ក៏ហេតុអីបានជានប៊ីយើងមូហាម៉ាត់សាឡាមតាក់ស៊ីសកំណត់ចូលតែមិសិតទាំង3នេះដោយសារបង្ហាញអំពីឧត្តមភាពរបស់វាហើយមិសិតនៅបវីនេះគឺជាមិសិតចុងក្រោយគេបង្អស់សម្រាប់បណ្ដារ៉សូលទាំងអស់ពីព្រោះនប៊ីយើងមូហាម៉ាត់សាឡាមជារ៉សូលចុងក្រោយគេគ្មានរ៉សូលណាបន្ទាប់ពីនប៊ីទៀតទេអញ្ចឹងមស្ជីដរបស់នប៊ីក៏ជាមស្ជីដសម្រាប់រ៉សូលចុងក្រោយគេគ្មានមស្ជីដណាបន្ទាប់ពីមស្ជីដនេះដែលជាមស្ជីដរបស់នប៊ីទេដោយដែលនប៊ីយើងមូហាម៉ាត់សាឡាមបានបញ្ជាក់ថាអ៊ីននីអាខីរុលអានបីយ៉ាវ៉ិនណមស្ជីឌីអាខីរុលមសាជីតរ៉ូហ៍មូស្លីមមានន័យថារូបខ្ញុំគឺជានប៊ីចុងក្រោយគេក្នុងចំណោមបណ្ដានប៊ីទាំងអស់ហើយមស្ជីដរបស់ខ្ញុំនេះក៏ជាមស្ជីដចុងក្រោយគេរបស់ក្នុងចំណោមបណ្ដាមស្ជីដទាំងអស់ផងដែរអញ្ចឹងមានន័យថាបង្ហាញថាពិសេសហើយចុងក្រោយគេយើងដឹងហើយនប៊ីយើងពើគេក៏ប៉ុន្តែទទួលជានប៊ីជារ៉សូលដែលល្អជាងគេក្នុងចំណោមបណ្ដារ៉សូលទាំងអស់នៅក្នុងមស្ជីដនប៊ីមានទីតាំងមួយដែលយើងហៅថារ៉ោដោះអញ្ចឹងរ៉ោដោះនេះគឺយើងបកប្រែជាភាសាថាវាជាសួនច្បារមួយនៅក្នុងសួនច្បារដែលនប៊ីបញ្ជាក់ថាវាជាសួនច្បារមួយក្នុងចំណោមសួនច្បារសូរ្យគរបស់អល់ឡោះជាម្ចាស់អញ្ចឹងនប៊ីបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកដែលនាំមកដល់អាប៊ូហ៊ូរ៉ៃរ៉ាថាម៉ាបៃណបៃទីវមីមបារីរ៉ោដោះទុំមីរយ៉ាឌិលជណ្ណវមីមបារីអាឡាហោឌីរ៉ោហ៊ូប៊ូខារីមានន័យថាចន្លោះពីផ្ទះរបស់ខ្ញុំទៅមីមបាររបស់ខ្ញុំមានន័យថាពីផ្ទះរបស់នប៊ីយើងគឺយើងដឹងហើយតើទៅមីមបារនេះគឺកំលៀតគ្នាតែគេពីព្រោះផ្ទះរបស់នប៊ីជាប់នឹងមិនសិតតែម្ដងទុកតែទ្វារមួយទេដែលរ៉ាសូលឡោះសូលឡោះចេញពីផ្ទះរបស់លោកមកឡើងគុណរបស់តែម្ដងអញ្ចឹងមានន័យថាចន្លោះពីផ្ទះរបស់ខ្ញុំនេះទៅមីមបាររបស់គាត់នេះគឺមានសួនច្បារមួយក្នុងចំណោមសួនច្បារសូរ្យគរនប៊ីថាដូច្នេះហើយមីមបាររបស់ខ្ញុំនេះវានៅលើអីនៅលើអណ្ដូងនៅលើស្រះដែលយើងនៅក្នុងស្រះកៅសិតដែលអល់ឡោះសន្យាឲ្យគាត់ឲ្យនប៊ីយើងមូហាម៉ាត់សាឡាមនោះអេណាអ្វីណាកៅសិត
យើងនឹងផ្ដល់ឲ្យមូហាម៉ាត់នៅក្នុងដងកោសាអញ្ចឹងនបីថាហៅទីកន្លែងនេះគឺនៅក្រោមមេមបឺរបស់គាត់អញ្ចឹងនេះគឺជាឧត្តមភាពមួយដែលបង្ហាញប្រាប់ថានៅក្នុងមិសិតដ៏ល្អហើយអល់ឡោះលើកតម្កើងហើយហើយវាមានទីតាំងនោះពិសេសពីសុរកាមកទៀតនៅទីនោះឯងអញ្ចឹងអ៊ូឡាម៉ាបានបកស្រាយថាមានន័យថាម៉េចតើទៅនឹងបញ្ហាថារ៉ោដោះដែលតំបន់នោះតំបន់អីរ៉ោដោះតើវាមានន័យថាម៉េចតើវាជាសួនច្បាស់យ៉ាងម៉េចចាំមរឧលមាលើកឡើងថាអត្តន័យរបស់វាគឺកន្លែងនេះប្រៀបបានដូចជារោបោះមួយរបស់ហ្នឹងរោបោះសុរកាសួនច្បាររបស់សួនសុរកាអញ្ចឹងបុគ្គលណាហើយទៅទៅបានអង្គុយនៅកន្លែងនេះអបីដូចជាគេគាត់មានតមៈនិណមានលំនឹងចិត្តល្អមានលំនឹងចិត្តហើយដូចវាមានអារម្មណ៍មួយស្ងប់ស្ងប់ស្ងាត់ណាស់ហើយដែលសុំចែករំលែកថានៅពេលដែលពួកលន្តរៀនសូត្រនេះគឺម្នាក់ម្នាក់ពេលដែលទៅរំលឹកមេរៀននេះគឺទៅរំលឹកតែងទៅអង្គុយនៅកន្លែងរោបោះនោះឯងតែតវ៉ាតោទៅហើយយីនៅកណ្ដាលមានទៅបានសម្បីយ៉ាងណាកន្លែងនោះឯងអញ្ចឹងមានន័យថាជាកន្លែងមួយដែលលើកតម្កើងដល់អល់ឡោះជាម្ចាស់បានលើកតម្កើងអញ្ចឹងអត្តន័យទី2ពាក្យថាកន្លែងរ៉ោដោះនេះមានន័យថាវាជាកាណាធ្វើអ៊ីបាដាតនៅកន្លែងនេះវាអាចជាមូលហេតុនាំឲ្យបុគ្គលនឹងចូលសូរ្យគររបស់អល់ឡោះជាម្ចាស់ដោយសារទីតាំងដែលល្អនេះគឺជាការបកស្រាយរបស់អ៊ូឡាម៉ាហើយចំណុចទី3ដែលអ៊ូឡាម៉ាបានបកស្រាយថាកន្លែងទីតាំងនេះនៅទុនយ៉ាជារ៉ោដោះថ្ងៃគីយ៉ាម៉ាទៅវានឹងក្លាយទៅជាកន្លែងរោដោះសម្រាប់សុរកាដែរមាននេះកន្លែងនេះល្អទាំងទុនយ៉ារហូតដល់ថ្ងៃគីយ៉ាម៉ាគឺនៅតែជាកន្លែងល្អរហូតដល់ដែរនេះគឺជាការបកស្រាយរបស់អ៊ូឡាម៉ាជុំវិញម៉ាក់ណារោដោះទុំមីរិយាជាយ៉ាងណាតើតើនៅបញ្ហាមិសិតនៅវិនេះសួរថានបីយើងមូហាម៉ាត់សសឡាមលោកជាអ្នកដែលជ្រើសរើសកន្លែងនេះសម្រាប់សាងសង់មិសិតឬក៏មិនមែនទេនៅពេលយើងមិនមែនជាអ្នកជ្រើសរើសកន្លែងនេះទេតែកន្លែងនេះដែលនប៊ីធ្វើយកធ្វើជាមិសិតនៅបវីនេះគឺជាការបញ្ជាពីអល់ឡោះហ៊ូស៊ុបហានតាឡាជាការបញ្ជាពីអល់ឡោះសុបហានជាយ៉ាងអញ្ចឹងវាជាឧត្តមភាពដែលអល់ឡោះចង់ឲ្យទីតាំងនោះក្លាយទៅជាទីតាំងមិសិតរបស់រ៉ាសូលចុងក្រោយគេដែលមានឧត្តមភាពបន្ទាប់ពីមិសិតហារ៉ាមអញ្ចឹងដោយដែលនប៊ីយើងមូហាម៉ាត់សាសឡាមលោកបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកថាខលូសាប៊ីលាហាហ្វាអិនណាហាម៉ាមូរ៉ាមានន័យថាចូលពួកអ្នកទាំងអស់គ្នាប្រឡែងទៅប្រឡែងសត្វអ៊ុនតាគាត់ឲ្យវាដើរតាមផ្លូវទៅប៉ិនណាហាម៉ាមូរ៉ោះពួកសត្វអ៊ុនតារបស់គាត់នេះត្រូវបានគេប្រើមានន័យថាអល់ឡោះជាម្ចាស់ឲ្យវាទៅឈប់កន្លែងណាកន្លែងនោះហើយដែលគាត់នឹងជ្រើសរើសយកធ្វើជាមិសិតយើងដឹងហើយថានៅពេលដែលនប៊ីយើងមូហាម៉ាត់សាឡាមហ៊ីជ្រោះពីមក្កាមកដល់ម៉ាឌីណាចុះនៅតំបន់គូបាលោកបានស្នាក់នៅទីនោះហើយបានសម្ភាសយ៉ាងរហូតដល់ថាបានសម្ភាសយ៉ាងច្បាស់នៅទីនោះម្ដងបន្ទាប់មកទៀតលោកចាប់ផ្ដើមចេញដំណើរចេញដំណើរទៅដើម្បីទៅរកទីតាំងដើម្បីជួបមិសិតតាមបទប្រជារបស់អល់ឡោះនេះឯងអញ្ចឹងពេលដែលនប៊ីយើងមូហាម៉ាត់សាឡាមដើរតាមផ្លូវនេះដោយការស្រឡាញ់ពីពពួកអាន់សលដែលជាអ្នកហៅថាអ្នកម្ចាស់ស្រុកនៅទឹកដីម៉ាឌីណានេះគេឲ្យឈ្មោះថាពពួកអាន់សលហើយនប៊ីយើងគឺពួកមូហាជីរីនជាមួយនឹងសាវ័ករបស់លោកដែលធ្វើការបំលាស់ទីពីមក្កាមកម៉ាឌីណានេះគេឲ្យឈ្មោះថាពពួកមូហាជីរីនអញ្ចឹងដោយសារការស្រឡាញ់ពពួកអាន់សលស្រឡាញ់មកលើនប៊ីយើងមូហាម៉ាត់សាឡាមនេះគេបានឈរជាជួរដើម្បីស្វាគមន៍នបីយើងហើយម្នាក់នេះគឺថាសុំបង្វរនបីយើងឲ្យបានចូលស្នាក់នៅផ្ទះរបស់គេទៅគេធានាទាំងអស់ព្រោះដោយការឆ្លាញ់រសូនប៉ុន្តែនបីយើងបានប្រើភាសានេះឯងអ្នកខ្លះតោងខ្សែហើយកលោះហ៊ុនតើហ្នឹងទៅថាចូលនៅមួយលានទៅយ៉ារសូលឡោះអញ្ចឹងដល់ពេលរសូលឡោះលោកដើរផុតទៅអ្នកដែលកន្លងផុតហ្នឹងអស់សង្ឃឹមមកដល់អ្នកដែលនៅមុខសង្ឃឹមថារសូលឡោះហាក់ជាស្នាក់នៅមួយលានហើយតែមើលមកដល់កន្លែងលានទៅហើយតែមកដល់នេះគឺរសូលឡោះគេបន្តអញ្ចឹងបាននបីថាប្រឡែងហ៊ុនតើនេះទៅពេលណាវាឈប់កន្លែងណាគឺកន្លែងហ្នឹងហើយពួកប៉ុន្តែនេះត្រូវបានអល់ឡោះប្រើវាមិនមែនគាត់វាដើរដោយខ្លួនឯងនោះទេចំណុចមួយទៀតដែលតកតទៅនឹងបញ្ហាឧត្តមភាពមិសិតនៅបវីដែរនោះយើងដឹងហើយថា
មស្ជីដណាបវីនេះគឺជាទីតាំងមជ្ឈមណ្ឌលចំណេះដឹងដោយដែលធ្លាប់ដែលបានលើកឡើងខាងដើមហើយថាពេលដែលនាវីយើងនៅទៅដីមកកាសគឺជាពេលវេលាប្រទៀងប្រទុងណាស់ពិតមែនតែរយៈពេល13ឆ្នាំប៉ុន្តែដល់តែពេលស្ងប់នេះមកដល់ម៉ាទីណានេះឯងពេលនេះហើយជាពេលដែលសាហាបរបស់រ៉ូស៊ូលឡោះបានស្រូបយកចំណេះដឹងពីនាវីយើងមហាម៉ាសសឡាមនេះគឺបានច្រើនណាស់នៅទីនោះនៅទីនោះអញ្ចឹងកន្លែងនេះហើយគេឲ្យឈ្មោះថាជាទីតាំងដែលទទួលចំណេះដឹងជាអ្នកផ្សព្វផ្សាយចំណេះដឹងឬក៏ស្រូបយកចំណេះដឹងគឺទីតាំងនៅមស្ជីដណាបវីនេះឯងព្រោះតួនាទីរបស់មស្ជីដពីសម័យមុនសម័យនាវីយើងមហាម៉ាសសឡាមគឺមិនមែនគ្រាន់តែសម្រាប់សម្រាប់យ៉ាងទេវិជាសាលាសំខាន់បំផុតគឺសាលាសម្រាប់ផ្ដល់ចំណេះដឹងអញ្ចឹងបានលើកឡើងខាងដើមមិញថាដោយសារថ្ងៃនេះយើងបាត់បង់ឧស្សាហ៍អ៊ីស្ម៉ាអែលនេះគឺលើកដឹកដល់កន្លែងនេះគឺស្លុតណាស់ដោយសារថាធ្លាប់ឆ្លងកាត់ពីរៀនសូត្រជាមួយគ្នាឯងអញ្ចឹងយើងមើលអ៊ុលាម៉ាបានលើកឡើងថាជាវិជ្ជាមណ្ឌលចំណេះដឹងសូម្បីតែគូលាអានគេហៅកហសាវ៉ាមានន័យថាអ្នកដែលចេះខាងពីកោះ7អ្នកដែលល្បីល្បាញដែលគេចាត់ទុកគូកាសាបាសនៅក្នុងទឹកដីម៉ាទីណានេះគឺជាអ្នកដែលទទួលយកចំណេះដឹងពីមិសិតណាបវីទាំងអស់ពីមិសិតណាបវីទាំងអស់ជាពិសេសសាហាបរបស់រ៉ូសូលសឡាមនៅពេលណាដែលចប់ពេលសម្រាប់យ៉ាងសពោះហើយគឺជាទម្លាប់របស់នៅពេលយើងកាលណាពេលសម្រាប់យ៉ាងសពោះហើយលោកបែរមុខមកសម្ដៅសាហាបរបស់លោកហើយលោកបានរំលឹកអំពីអ្វីដែលជាច្បាប់ដែលអល់ឡោះជាម្ចាស់បានបច្ចុប្បន្នគាត់គឺពេលខ្លះគឺនៅពេលដែលបាយជាមួយសាហាបរបស់រ៉ាស៊ូលឡោះបាយជាមួយសាហាបគឺនៅពេលដែលលោកចូលផ្ទះរបស់លោកអញ្ចឹងពេលនឹងពេលខ្លះយប់នឹងគឺអល់ឡោះវ៉ាហ៊ីមកអញ្ចឹងដើម្បីទទួលចំណេះដឹងនេះគឺសាហាបឲ្យទៅសម្រាប់យ៉ាងសពោះហើយរងចាំព័ត៌មានថ្មីថ្មីដែលជាបទបញ្ជាពីអល់ឡោះជំនះមកឬពីនាប៊ីយើងមូហាម៉ាត់សឡាមអញ្ចឹងវាជាមូលដ្ឋានសំខាន់ណាស់មិសិតនេះមិសិតនៅពេលនេះសម្រាប់ដល់ចំណេះដឹងហើយអ៊ុលាម៉ាច្រើនណាស់ដែលជាពិសេសយើងមើលដូចជាអ៊ីម៉ាមម៉ាលីគីរ៉ហ៊ីម៉ាហ៊ុលឡោះអ៊ីម៉ាមម៉ាលីគីគេឲ្យឈ្មោះថាអ៊ីម៉ាមដារុហ៊ីជរ៉ាគឺមានន័យថាអ៊ីម៉ាមដែលនៅតែទឹកដីមកកាសទឹកដីម៉ាឌីណាតែមួយគត់ទាំងពីក្មេងរហូតដល់ទទួលចំណេះនឹងល្បីល្បាញអ៊ីម៉ាមម៉ាលីគីអត់ដាច់ចេញគឺទទួលចំណេះដឹងពីនៅក្នុងមិសិតនេះទាំងអស់មិសិតនៅបវិញឯងអញ្ចឹងយើងនិយាយយើងមិនអាចពង្រាយឲ្យពិស្ដារបានទេប៉ុន្តែដោយសារយើងគាត់នៅបង្ហាញប្រាប់ថាមិសិតមានតួនាទីសំខាន់ណាស់សម័យនៅពីយើងមូហាម៉ាត់សាឡាមព្រោះផ្ដល់ចំណេះដឹងហើយជាកន្លែងដែលយើងប្រើភាសាមួយថាជាទីបញ្ជាវិជាការត្រូវការទៅទប់ទល់ជាមួយសត្រូវកន្លែងណាគឺមកជួបគ្នានៅមិសិតដើម្បីផ្ដល់ដំណោះស្រាយដើម្បីវិភាសាគ្នាហើយដើម្បីដាក់ផែនការចេញគឺជាទីតាំងមួយដែលសំខាន់មកដែរទៅមិសិតឯងហើយនៅពីយើងមូហាម៉ាត់សាឡាមលោកបានដល់ខ្លួនលោកផ្ទាល់ជាអ្នកដែលចូលរួមក្នុងការសាងសង់មិសិតនេះពីព្រោះពេលដែលអាសត្វអ៊ុនតារបស់គាត់នេះវាមកលុតជង្គង់នៅកន្លែងទីតាំងដែលធ្វើមិសិតពេលបច្ចុប្បន្ននេះនៅពីយកទីតាំងនោះគឺធ្វើមិសិតដែរហើយទីតាំងនោះគឺជាដីរបស់ក្មេងកំព្រាពីរនាក់ចេននប៊ីបានហៅក្មេងកំព្រានឹងមកតែក្មេងកំព្រានឹងថាយ៉ារ៉ូស៊ូលឡោះលិនជូនរ៉ូស៊ូលឡោះដើម្បីធ្វើមិសិតតែនប៊ីថាអត់ទេពួកកន្លែងនេះជាកន្លែងដែលឯងចងអ៊ុនតាអញ្ចឹងនប៊ីសុកចិត្តទិញអញ្ចឹងក្មេងនឹងថាឲ្យនប៊ីថាអត់ទេបដិសេធរហូតដល់ចុងក្រោយពួកនប៊ីអត់ទទួលយកអញ្ចឹងទិញដោះដូរជាលុយកាក់អញ្ចឹងនប៊ីយកទីតាំងនេះឯងដើម្បីធ្វើមិសិតរហូតដល់ពេលមិសិតនៅរហូតដល់ពេលបច្ចុប្បន្ននេះឯងដោយសារពេលវេលាខ្លីលិនសុំរំលឹកត្រង់ថាមិសិតនៅបវីនេះពីមុនតូចទេក៏ប៉ុន្តែការគេហៅថាការពង្រីកគឺច្រើនសម័យកាលណាស់ដែលអូឡាម៉ាបានលើកឡើងអំពីការពង្រីកមិសិតនៅបវីនេះរហូតដល់យើងឃើញដល់ពេលបច្ចុប្បន្នប៉ុន្តែខ្ញុំសុំរំលឹកត្រង់ថាសម័យ1375មកចុះអញ្ចឹងសម័យ1375នេះចាត់ទុកជាការពង្រីកលើកទី8មានន័យថាសម័យស្ដេចម៉ាលិកអាប់ឌុលអាស៊ីសអាលសូអូត
អញ្ចឹងអាប់ដុលមលីសអាលីសអ៊ូនេះគឺចាប់ផ្ដើមពង្រីកជាលក្ខណៈទ្រង់ទ្រាយខុសពីមុនធំទៅធំទៅខុសធម្មតាបន្ទាប់មកគឺកូនចៅរបស់គាត់សេះស្ដាយហ្វៃសាល់អ៊ីប៊ីនប៊ីនអាប់ដុលអាស៊ីសអាលីសអ៊ូតបន្ទាប់មកមាលិកខូលីតនៅក្នុងឆ្នាំ1338ហើយដែលពង្រីកធំដែលយើងមិនអាចគេហៅថាភ្លេចនូវគុណបំណាច់នៃរាជវង្សដែលថែរក្សាមិសិតណាបវីមិសិតទាំងពីរនេះគឺនៅក្នុងការពង្រីកនៃសម័យស្ដេចគេហៅថាខាឌីមុលហារ៉ាមៃសារីហ្វៃមាលិកហ្វហាត់អ៊ីប៊ីនអាប់ដុលអាស៊ីសអាលីសអ៊ូតនៅឆ្នាំ1405និង1414ហិជរីមានន័យថា1400ជាងឥឡូវ1442ឆ្នាំជាង30ឆ្នាំជាងហើយអញ្ចឹងដែលពង្រីកទ្រង់ទ្រាយធំនេះគឺដែលយើងឃើញនៅពេលបច្ចុប្បន្ននេះរហូតដល់នេះគឺជាការកែលម្អទៅតែពង្រីកឲ្យធំអញ្ចឹងណាគឺសម័យស្ដេចកោះហាត់នេះឯងអញ្ចឹងដូចដែលមេតបានទៅធ្វើហាយីយើងឃើញហើយថាសម្ផស្សឬក៏សោភ័ណភាពនៃមេសិតនៅលើដុនយ៉ានេះគឺមិសិតនៅមាឌីណាឯងស្អាតព្រោះវាដីស្មើមិសិតមកកាសក៏ស្អាតក៏ប៉ុន្តែដោយសារដីវាជាលក្ខណៈភ្នំណាអញ្ចឹងលំបាកតែមាឌីណានេះគឺស្អាតណាស់ស្អាតមែនទេហើយអាចស្រូបយកអ្នកសម្ភារយ៉ាងបានដល់តាមចាំថាដូចជាងមលានអ្នកទាំងលើទាំងក្រោមស្អាតណាស់ហើយចំណាយនឹងមិនតិចជាង2000លានដុល្លារទេតាមធ្លាប់ចាំហើយគ្រាន់តែទៅសរមិសិតនៅវិបច្ចុប្បន្ននេះណាដែលធ្លាប់ទៅសេរាហើយនឹងគេធ្វើរបាយការណ៍មកនោះ2000តសកន្តសដែលយើងឃើញអញ្ចឹងមានន័យថានិយាយពីសោភ័ណភាពគឺស្អាតមែនទែនមិសិនណាបវីនេះយ៉ាមិសិនណាបវីអញ្ចឹងមានន័យថាខ្សែសូអូតនេះគឺជាអ្នកដែលព្រះអង្គម្ចាស់គ្រប់ព្រះអង្គនេះគឺជាអ្នកដែលយកចិត្តទុកដាក់បំផុតរហូតដល់គេឲ្យនាមថាខតិមិលហារ៉មៃនជារឹកហើយមានន័យថាអ្នកបំរើនៅមិសិតហារ៉មទាំងពីរដល់គង់ពោះនេះគឺមិសិតហារ៉មមកកាសម៉ាឌីណាដែលយើងគេឡើងឲ្យងារអញ្ចឹងអ្នកបំរើមានន័យថាគ្រប់ចំនួននីមួយៗគឺគ្រប់ព្រះអង្គទាំងអស់គឺបានចំណាយទ្រព្យសម្បត្តិហើយនឹងកែលម្អឲ្យទទួលបាននូវការពេញចិត្តពីអ្នកមូស្លីមជាពិសេសសម្រួលដល់អ្នកដែលទៅធ្វើហាជីសពបែបយ៉ាងក្នុងការដែលទៅធ្វើហាជីនៅទឹកដីមក្កាបន្ទាប់មកទៅស៊ីរ៉ាស់នៅទឹកដីមាឌីណានេះឯងអញ្ចឹងយើងសូមពីអល់ឡោះហ៊ូស៊ុបហានតាឡាដើម្បីឲ្យអល់ឡោះថែរក្សាគ្រប់ព្រះអង្គម្ចាស់នៃអ្នកដែលបានជាអ្នកដែលការពីមិសិតទាំងពីរជាអ្នកដែលថែរក្សាផងហើយពុតពងសពបែបយ៉ាងសម្រាប់មិសិតទាំងពីរនេះសូមអល់ឡោះជាម្ចាស់ថែរក្សាព្រះអង្គគ្រប់ព្រះអង្គដើម្បីឲ្យអាយុយឺនយូរសុខភាពល្អហើយនឹងឲ្យជៀសផុតអំពីមារសត្រូវផ្សេងៗផងដែរអញ្ចឹងនេះគឺជាអ្វីដែលលន់សូមសង្ខេបដោយសារថាពេលវេលាយើងមានខ្លីយើងស្ដាប់មកស្មានមកលើកឡើងថាយើងមានតែ1ម៉ោងបើម្នាក់ដែលជាង10នាទីមិនអាចតែលើកតិចតួចហើយជាទម្លាប់តែងតែលើកហើយបើយើងនិយាយពីគុណភាពតម្លៃនៃមេសិតនីមួយៗសម្រាប់មេសិតទាំង3នេះគឺយើងត្រូវការពិភាក្សាហើយនឹងទីតាំងទៀតក៏យើងត្រូវការពិភាក្សាដូច្នេះជាចុងក្រោយយើងសូមព្រះអល់ឡោះស៊ូបហានតាឡាសូមអល់ឡោះថែរក្សាបណ្ដាបងប្អូនមូស្លីមទាំងអស់ឲ្យរួចផុតអំពីបលាផ្សេងៗនឹងអាយុយឺនយូរហើយអល់ឡោះទទួលយកអ៊ីបាដាតរបស់ពួកយើងទាំងអស់គ្នាហើយវ៉ាសលានាប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសលីជីម៉ាអ៊ីនសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាឡាវ៉ាបារាកាតុWaalaikumsalam warahmatullahi wabarakatuh. Bismillahirrahmanirrahim.
ម្មវិធីនេះខ្ញុំគិតថាមានមេមានមិនគ្រប់គ្រាន់សម្រាប់ការបកស្រាយឲ្យបានល្អិតអំពីឧត្តមភាពនៃសិទ្ធិទាំងពីរនេះទេក៏ប៉ុន្តែដោយសារតែយើងមានការពិចារណាទៅលើផ្នែកពេលវេលារបស់បងប្អូនអ្នកតាមតាមស្ដាប់ទស្សនាផងដែររសិនបើពេលវេលាវិញពេកអាចធ្វើឲ្យប៉ះពាល់អរខាដល់លោកអ្នកដែលតាមតាមស្ដាប់អញ្ចឹងក៏យើងគិតថាបើទោះជាមិនបានខ្វះខ្វាយក៏យើងលើកលក្ខណៈសង្ខេបជាចំណុចខ្លះៗដើម្បីឲ្យបងប្អូនទទួលបានអ្វីដែលជាចំណេះដឹងតកតងនឹងឧត្តមភាពនៃមសិទ្ធទាំងពីរគឺមសិទ្ធហារ៉មនិងមសិទ្ធអណ្ណាបវីនៅទីក្រុងម៉ាឌីណាហើយខ្ញុំផ្ទាល់ក៏មានការចូលរួមបញ្ជាក់អំពីឧត្តមភាពឬក៏ហ្វាឌីឡាតនៃមសិទ្ធអល់អុកសផងដែរតែមុននឹងការចាប់ផ្ដើមចូលរួមនៃការបកស្រាយរបស់ខ្ញុំនេះខ្ញុំក៏សូមរំលឹកក៏សូមចូលរួមសម្ដែងនៅការសោកស្ដាយនៅការបាត់បង់អាចនិយាយបានថាជារៀនច្បងហើយជាអ្នកដែលធ្លាប់សិក្សារួមគ្នាបើទោះជាគាត់បានទៅមុនក៏ប៉ុន្តែយើងមានពេលវេលានៅជាមួយគ្នាច្រើនការដែលយើងនៅរៀនហើយថ្ងៃនេះយើងទទួលដំណឹងទទួលឲ្យសោកស្ដាយដែលគួរឲ្យក្រៀមក្រំដោយសារគាត់បានទទួលមរណភាពដោយសារតែរោគភាពសូមពីអល់ឡោះស៊ុបហានវតាឡាឲ្យទទួលយកនៅអាម៉ាល់លោកទៅវើល្អរបស់គាត់ទាំងឡាយដែលបានតែធ្វើនៅពេលកន្លងមកយើងឃើញថាតួលអ៊ីស្ម៉ាអ៊ីលឬក៏រៀមច្បងគាត់ពិតជាបានចូលរួមច្រើនក្នុងការផ្ដល់ចំណេះដឹងជូនបងប្អូនទាំងអស់គ្នានៅក្នុងសហគមន៍ហើយក៏បានចូលរួមការងារជាច្រើនដែលយើងឃើញមានការផ្សព្វផ្សាយជារឿយៗតាមប្រព័ន្ធទំនង Facebook ឃើញថាអង្គការសង្គមថាអ្វីដែលគាត់បានសាងកន្លងមកជាកុសលជាប៉ះឡាលសម្រាប់គាត់នៅពេលដែលគាត់បានត្រឡប់ទៅជួបអល់ឡោះស៊ុបហានវ៉តាឡាវិញនេះហើយមួយទៀតក៏សូមពីអល់ឡោះស៊ុបហានវ៉តាឡាឲ្យថែរក្សាកូនចៅរបស់គាត់និងក្រុមគ្រួសាររបស់គាត់និងកូនកូនជាពិសេសឲ្យក្លាយទៅជាកូនដែលសនេះជាកូនដែលល្អនៅក្នុងសង្គមជាកូនដែលដើរតាមគន្លងនៃពុករបស់គាត់ក្នុងការបម្រើឧត្តមអ៊ីស្លាមនិងបម្រើសហគមន៍ឲ្យបានល្អទាំងអស់គ្នាអល់ឡោះអាមីនតទៅនេះខ្ញុំសូមលើកអំពីហ្វាឌីឡាតឬក៏ឧត្តមភាពនៃមសិទ្ធអក្សរយើងឃើញថាមសិទ្ធដែលដូចលើកឡើងក្នុងដើមកម្មវិធីមសិទ្ធដែលមានការបញ្ជាក់ពីឧត្តមភាពរបស់វាដោយឡែកនៅក្នុងគម្ពីរអល់កុរអាននិងនៅក្នុងភាសារបស់ព្រះជាត្រីមុហម្មាត់ sallallahu alaihi wasallam នោះគឺមាន3នេះឯងមសិទ្ធអល់ហារ៉មនៅទីក្រុងមក្កាមសិទ្ធនៅកូវីឬក៏មសិទ្ធនៅវីនៅទីក្រុងមក្កានិងមសិទ្ធអល់អក្សរដែលមាននៅប៉ាឡេស្ទីនឬក៏យេរូសាឡិមបេតលឡកឌីសនៅពេលបច្ចុប្បន្ននេះខ្ញុំនៅនឹកឃើញអាយាកុរអានមួយដែលអល់ឡោះស៊ុបហានតាឡាជំចាស់បានមានបន្ទូលថាអ៊ីនណាលឌីណាកាហ្វារូវយាសុឌូណាអានសាប៊ីលឡាហ៊ីវ៉លម៉ាស៊ីឌុលហារ៉ាមអលឡាឌីជាអលណាហ៊ូលិនណាស៊ីសវ៉ាអលអាគីហ្វីហ៊ីវ៉លបាតវ៉មៃយូរីដហ្វីហ៊ីប៊ីអ៊ីលហាឌិនប៊ីហ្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 
ាស់បានបញ្ជាក់ថាជាការពិតណាស់ងាកដែលគ្មានជំនឿអឺហើយព្យាយាមរារាំងមនុស្សទាំងឡាយអំពីផ្លូវរបស់ Allah Subhanahu Wa Ta'ala បណ្ដាការគោរពទៅព្រះ Allah ជាម្ចាស់និងរារាំងមនុស្សអំពីការគោរពទៅ Masjid Al-Haram ដែល Allah ជាម្ចាស់បានដាក់វាជាកែជាកលែងសក្ការៈបូជាសម្រាប់មនុស្សទាំងឡាយនឹងមកពីគ្រប់ទិសទីហើយដែលណាហើយដែលចង់ធ្វើរឿងអ្វីមួយដែលបំពានឬក៏ដែលអាក្រក់នៅទឹកដីទាំងនេះ Allah នឹងផ្ដល់ទណ្ឌកម្មឲ្យគេនៅសែនឈឺចាប់អញ្ចឹងសង្ឃឹមថា
យើងនឹងទទួលបានការការពារនឹងទទួលបានការថែរក្សាពីអល់ឡោះស៊ូភានូតាឡាជាម្ចាស់ដោយយើងទាំងអស់គ្នាចូលរួមថែរក្សាមិស្សិតទាំងអស់នេះទាំងអស់គ្នាហើយក៏សូមពីអល់ឡោះជាម្ចាស់ឲ្យធ្វើយ៉ាងណាឲ្យបំវិលល្បិចកលទាំងឡាយរបស់សត្រូវឥស្លាមដែលចង់បំផ្លាញមិស្សិតទាំងនេះឲ្យកុំឲ្យបានជោគជ័យនៅក្នុងមិស្សិតអល់អុកសយើងមានបន្ទូលរបស់អល់ឡោះស៊ូភានូតាឡានៅក្នុងសូរ៉ាអ៊ីស្រានៅក្នុងអាយ៉ាទី1តែម្ដងពីអល់ឡោះស៊ូភានូតាឡាបានមានបន្ទូលថាبعد أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم سبحان الذي أسرى بعبده ليلا من المسجد الحرام إلى المسجد الأقصى الذي باركنا حوله لنريه من آياتنا إنه هو السميع البصير نقلوا سراء الإسراء يتموي أجد القرآن من نيتها جيكا قدنا الله جميشه جميشه دار مهاج رسعات هاي الله بان نوم ខ្ញុំរបស់ទ្រង់គឺនបិយើងមូហាម៉ាត់ sallallahu alaihi wasallam ធ្វើដំណើរពេលយប់ asra bi abdihi laylan អំពី masjid al haram ដែលនៅមកកានឹង ila al masjid al aqsa ទៅ masjid al aqsa li alladhi barakna hawlahu គឺចំណុចនេះហើយគឺជាចំណុចដែលបង្ហាញពីអធម្មភាពនៃ masjid al aqsa គឺ Allah ជាម្ចាស់បានបញ្ជាក់ថាជាទីកន្លែងដែលយើងបានផ្ដល់បរិកាត់បានផ្ដល់ពោជ័យនៅតំបន់ដែលនៅជុំវិញនោះអញ្ចឹងនេះជាទីកន្លែងមួយដែលអល់ឡោះជាម្ចាស់បានផ្ដល់ពោជ័យអញ្ចឹងយើងអាចនិយាយថាជាកន្លែងមួយដែលអល់ឡោះផ្ដល់នូវការយកចិត្តទុកដាក់ផ្ដល់នូវការថែរក្សាប្រសិនបើយើងក្រឡេកមើលនៅជីវិតរស់នៅរបស់យើងនៅពេលបច្ចុប្បន្នប្រសិនបើយើងដឹងថាថ្នាក់ដឹកនាំឬក៏អ្នកមានតួនាទីខ្ពស់ខ្ពស់ណាម្នាក់គាត់ថែរក្សានៅចំណុចណាមួយយើងគិតថាកន្លែងនោះគឺជាកន្លែងដែលមានសារៈសំខាន់កន្លែងនោះគឺជាកន្លែងដែលគួរឲ្យគោរពដែលគួរឲ្យយកចិត្តទុកដាក់តែនេះវិជ្ជាការយកចិត្តទុកដាក់អំពីអល់ឡោះជាម្ចាស់អំពីអល់ឡោះជាម្ចាស់ដែលមនុស្សលោកទាំងឡាយគោរពសក្ការៈអញ្ចឹងវាជាកន្លែងមួយដែលស័ក្តិសមបំផុតដែលយើងត្រូវលើកតម្កើងជាកន្លែងមួយដែលស័ក្តិសមបំផុតដែលយើងត្រូវផ្ដល់តម្លៃហើយបើទោះជានៅពេលបច្ចុប្បន្នមានការយាយីមានការបំផ្លិចបំផ្លាញយ៉ាងណាពីសំណាក់អ្នកដទៃនោះយើងក៏សង្ឃឹមថាអល់ឡោះសក្ការៈត្រាជាម្ចាស់នឹងថែរក្សាសង្ឃឹមថាអល់ឡោះជាម្ចាស់នឹងធ្វើការគំការពារមស្ជិតអបសរនេះឲ្យបានល្អអ៊ីនសាអល់ឡោះចំណុចទី2មស្ជិតអបសរនេះគឺជាមស្ជិតទី2ដែលមាននៅលើភពផែនដីយើងនេះដូចមានបញ្ជាក់នៅក្នុងហាឌីសដែលនាំមកដោយអ៊ីម៉ាមប៊ូខារីរ៉ាហ៊ីមអល់ឡោះដែលមានបញ្ជាក់ថាអាប៊ូធរិនរ៉ាឌីអល់ឡោះអានហូគាត់បានសួររ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្វាសាឡាំថាយារ៉ាស៊ូលឡោះأي مسجد وضع في الأرض أول؟ قال المسجد الحرام. قلت ثم أي؟ قال المسجد الأقصى. قلت كم بينهما؟ قال 40 سنة. هذين هو مقدار الإمام البخاري. من نيتها أبو ذر قال عن سورة رسول الله صلى الله عليه وسلم يا رسول الله. تام مسجدنا موي دال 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 الله دال دال كان مين له لو كان أي من كي. النبي صلى الله عليه وسلم لو كان مين فصاحها. គឺ masjid al haram គឺ masjid haram ដែលនៅទីក្រុងមក្កានៅពេលបច្ចុប្បន្ននេះឯងអប៊ូធរគាត់បានបន្តទៀតថាបន្ទាប់ពី masjid al haram មកតើមាន masjid ណាទៀតដែលនៅបន្ទាប់ដែលនៅលើផែនដីនេះអល់ឡោះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្វសាឡាំលោកក៏បានមានប្រសាសន៍ថាគឺ masjid al aqsa អញ្ចឹងយើងមើល masjid al aqsa គឺជា masjid ទី2បន្ទាប់ពី masjid al haram អញ្ចឹងវាបង្ហាញពីផលវិលាត់វាបង្ហាញពីអធម្មភាពនៃ masjid al aqsa ហើយអប៊ូធរគាត់សួរថាតើចន្លោះរវាង masjid haram នឹង masjid aqsa នេះមានរយៈពេលប្រមាណដែរមានប្រើរយៈពេលប្រមាណក្នុងការកកកើតនៃ masjid មួយនៅពីថា 40
សិនណារយៈពេល40ឆ្នាំចំណុចទី3ដែលជាហ្វាឌីឡាតដែលបញ្ជាក់ពីហ្វាឌីឡាតនៃមស្ជីដអល់អកសផងដែរនោះវាគឺជាកិបលាតទី1សម្រាប់ឧម្មត់នប៊ីយើងមូហាម៉ាត់ស្រឡោះអាឡៃហ៊ីសឡាមក្នុងការសឡាតឬក៏ក្នុងការសំបះយ៉ាងអញ្ចឹងដល់ពេលដែលយើងសំបះយ៉ាងគឺយើងបែរទិសទៅរកកិបលាតហើយកិបលាតទី1សម្រាប់អ្នកអ៊ីស្លាមនោះគឺទៅកាន់មស្ជីដអកសនេះឯងទៅមករយៈក្រោយមកក៏អល់ឡោះស្បានតាឡាបានបញ្ចុះវ៉ាហ៊ីដល់មកឲ្យនប៊ីយើងមូហាម៉ាត់ស្រឡោះស្លាមពលត្រឡប់មកសំយ៉ាងសម្យ៉ាងបែរមុខទៅកាបាវិញដែលមាននៅក្នុងមស្ជីដហារ៉ាមនៅទីក្រុងមក្កានៅពេលបច្ចុប្បន្នរហូតមកដល់សប្តាហ៍នេះគឺមានបញ្ជាក់នៅក្នុងហាឌីសរាយការណ៍ដោយអលបារ៉ារ៉ាឌីយ៉ាឡោះអានូគាត់បានថាគាត់បានពោលថាសលៃណាមាអារ៉ាស៊ូលីឡាហ៊ីសលឡោះអាឡៃហ៊ីវ៉ាសលាំណះវ៉ាបៃតិលមកឌីស៊ី16ឆ្នាំអូ17ឆ្នាំធុំសូរិហ្វណាណះវ៉ាលកាបាទីររ៉ាវ៉ាហ៊ូអលអ៊ីម៉ាមមូស្លីមរ៉ាហ៊ីម៉ាហ៊ូឡោះនេះមានន័យថាយើងបានសាឡាតយើងបានសំបះយ៉ាងជាមួយនឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃវ៉ាសឡាំបែរមុខទៅទិសបៃតុលមកទីសបែរមុខទៅទិសមស្ជីដអល់អកសរយៈពេលប្រហែលជា16ឬក៏17ខែសុំម៉ូសូរិហ្វណាណះវ៉ាលកាបាទីបន្ទាប់មកទៀតគឺអល់ឡោះបានប្រើឲ្យពួកយើងបែរមុខសំបះយ៉ាងបែរទិសសំបះយ៉ាងរបស់យើងសាឡារបស់យើងទៅកាបានេះជាការបញ្ជាក់អំពីឧត្តមភាពរបស់មស្ជីដអល់អកសឬក៏បៃតុលមកឌីសវាជាទឹកដីទី1របស់អ្នកអ៊ីស្លាមចំណុចទី3គឺដែលបញ្ជាក់ពីឧត្តមភាពនៃមស្ជីដអល់អកសផងដែរនោះគឺជាទីកន្លែងមួយក្នុងចំណោមទីកន្លែង3ឬក៏ជាមស្ជីដមួយក្នុងចំណោមមស្ជីដ3នៅលើឌុនយ៉ានេះដែលច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យយើងរៀបចំធ្វើដំណើរជាលក្ខណៈអ៊ីបាដាធ្វើដំណើរជាលក្ខណៈថាយើងចង់បានប៉ះឡាចង់បានផលបុណ្យពីអល់ឡោះស៊ុបហានាវតាឡាគឺអនុញ្ញាតឲ្យទៅតែ3មស្ជីដនឹងទេអញ្ចឹងមស្ជីដដូចក្នុងហាឌីសដែលទួនអូសាលីនិងទួនមូសាបានលើកឡើងបែបនេះគឺមស្ជីដទាំង3នោះគឺមានមស្ជីដអល់ហារ៉មមស្ជីដអានាបាវីនិងមស្ជីដអល់អកសដែលមានបញ្ជាក់នៅក្នុងហាឌីសនប៊ីថាឡាទុសាតុរីហាលូអ៊ីឡាអ៊ីឡា3មស្ជីដអល់មស្ជីដអល់ហារ៉មومسجد الرسول صلى الله عليه وسلم ومسجد الاقصى حديث رواه البخاري رحمه الله حديث នេះមានន័យថាច្បាប់អ៊ីស្លាមមិនអនុញ្ញាតឬក៏ច្បាប់មិនអនុញ្ញាតឲ្យការរៀបចំធ្វើដំណើរក្នុងនៃចំបានប៉ះឡាបើធ្វើដំណើរក្នុងលក្ខណៈជាអ៊ីបាដាក្រៅតែពី Masjid 3នេះទេចុះការដែលធ្វើដំណើរយើងធ្វើជាលក្ខណៈផ្សេងពីនឹងមិនបញ្ហាទេយើងរៀបចំធ្វើដំណើរទៅណាក៏អត់អីដែរឲ្យកុំឲ្យតែយើងធ្វើដំណើរទៅធ្វើប្រការដែលហារ៉ាមប្រការដែលច្បាប់ហាមគាត់ក៏ប៉ុន្តែការធ្វើដំណើរដែលយើងទៅក្នុងនាមចង់បានប៉ះឡាពីអល់ឡោះស៊ុបហានាហូវតាឡាប្រការទៅរបស់យើងនេះគឺទៅក្នុងសាប៊ីលីឡាក្នុងផ្លូវរបស់អល់ឡោះស៊ុបហានាហូវតាឡាគឺមានតែ3មស្ជីដនឹងទេមស្ជីដទី1គឺមស្ជីដអល់ហារ៉មគឺនៅទីក្រុងមក្កាវ៉ាមស្ជីដរ៉ាស៊ូលីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំអញ្ចឹងមស្ជីដរ៉ាស៊ូលគឺមស្ជីដនប៊ីដែលអូសាសវ៉ាសាលីគាត់បានលើកឡើងបាញ់នឹងនិងទី3គឺមស្ជីដអល់អកសមស្ជីដនៅបៃតុលមកឌីសឬក៏នៅប៉ាឡេស្ទីននៅពេលបច្ចុប្បន្ននេះអញ្ចឹងមានតែ3មស្ជីដនេះទេដែលអ៊ីស្លាមអនុញ្ញាតឲ្យយើងធ្វើដំណើរទៅហើយការធ្វើដំណើររបស់យើងទៅនេះគឺទទួលបានប៉ះឡាពីអល់ឡោះស៊ុបហានាហូវតាឡាឃើញថាម៉ោងរៀងហួរបន្តិចហើយក៏ប៉ុន្តែខ្ញុំសុំមួយហាឌីសឬក៏ពីរហាឌីសអីទៀតចុះដើម្បីជាការចូលរួមនិយាយអំពីហ្វាឌីឡាតឧត្តមភាពនៃមស្ជីដអល់អកសអឺ
ចំណុចមួយទៀតដែលបញ្ជាក់ពីឧត្តមភាពនៃមស្ជិតអល់អក្សរដែរនោះគឺមស្ជិតអក្សរនេះជាទីកន្លែងដែលនបីធ្វើអ៊ីស្រាបានធ្វើដំណើរទៅជប់ដើម្បីមានអរ៉ាយដើម្បីឡើងទៅទទួលកតបកិច្ចសាឡាតនៅពេលនោះគឺមុននឹងលោកធ្វើដំណើរឆ្ពោះទៅលើមេឃនោះគឺនបីយើងបានចេញដំណើរពីមស្ជិតហារ៉មនៅមក្កានេះទៅមស្ជិតអល់អក្សរបើនេះជាទីកន្លែងដែលនបីធ្វើដំណើរពេលនោះហើយក៏មានកិច្ចសមមានសេចក្តីឬមានប្រវត្តិដែលនិយាយអំពីការធ្វើដំណើររបស់នាងជារីមុហម្មាត់សុលឡាហ៍អាឡៃហ្សាឡាមទីកាត់អក្សរនេះយ៉ាងនេះលោកបានទៅសាឡាតរួមគ្នាជាមួយនឹងបណ្ដាអ្នកនាំសាររបស់អល់ឡោះនៅទីនោះដែលគាត់ដែលលោកធ្វើជាអ៊ីម៉ាំមានការរៀបរាប់រូបអត្តច្រើនតទៅនឹងការដែលយើងហៅថាអ៊ីស្រាអ៊ុលមិអរ៉ាជតែដោយសារតែពេលវេលារបស់យើងមានកំណត់ជាងយើងមិនអាចបកស្រាយនៅពេលនេះទេតែវាជាការបង្ហាញវាជាការរំលឹកបន្តិចបន្តួចដោយសារតែវាជាប់សាច់រឿងនឹងគ្នាអញ្ចឹងវាជាទីកន្លែងដែលនបីយើងសឡឡោះស្ដាំលោកធ្វើដំណើរទៅយប់មុននឹងលោកឡើងទៅលើទៅទទួលការកតបកិច្ចសាឡាតអំពីអល់ឡោះស៊ុបហានហូវតាឡានៅពេលនោះហាឌីសមួយទៀតដែលខ្ញុំមកលើកជាហើយចុងក្រោយអ៊ីនសាអល់ឡោះតេតតងនឹងហ្វាឌីឡាទូកោឧត្តមភាពនៃនៃមស្ជីដអល់អក្សរគឺមស្ជីដអក្សរនេះជាទីកន្លែងដែលដាច់ចលដែលភាពចលាចលនៃមស្ជីដដាច់ចលដែលយើងជឿថានៅក្នុងគោលជំនឿអ៊ីស្លាមរបស់យើងគឺនៅថ្ងៃមុននឹងថ្ងៃបរលោកមុននឹងថ្ងៃចុងក្រោយកើតឡើងគឺនឹងមានភាពចលាចលនឹងមានការសាក់លបងដ៏ធំមួយសម្រាប់អ្នកមានជំនឿទៅចំពោះអល់ឡោះស៊ុបហានវតាឡាដែលមានជំនឿពិតប្រាកដឬមិនពិតប្រាកដនោះគឺអ្នកដែលសាករបស់នោះគឺមស្ជីដតជាតអញ្ចឹងវាជាហ្វីតណាស់វាជាភាពចលាចលមួយដែលពិបាកនឹងឆ្លងផុតលើកលែងតែអ្នកដែលមានអ៊ីម៉ានអ្នកដែលមានជំនឿពិតប្រាកដទៅចំពោះអល់ឡោះជាម្ចាស់ទើបគាត់អាចឆ្លងផុតទៅពេលនោះហើយតំបន់ដែលមិនអាចដែលតជាតដែលភាពចលាចលនេះមិនអាចកើតមាននេះដូចមានបញ្ជាក់នៅក្នុងហាឌីសដែលនាំមកដោយអ៊ីម៉ាមអាហ្មាត់នេះគឺថាមាន4ព្រោះមានបញ្ជាក់នៅក្នុងហាឌីសនេះថាកាលមកពីណារ៉ាស៊ូលឡោះសឡឡោះអាឡៃវ៉ាសឡាំហ្វកាលអ៊ុនធីរូគុមុលម៉ាស៊ីហ៍ឌដាច់ជលខ្ញុំសូមរំលឹកឬក៏សូមដាស់តឿនអ្នកទាំងអស់គ្នាអំពីរឿងម៉ាស៊ីហ៍ឌដាច់ជលអំពីរឿងហ្វីតណាស់ភាពចលាចលដែលនឹងកើតឡើងដោយម៉ាស៊ីហ៍ឌដាច់ជលហើយលោកបានបន្តទៀតថាយ៉ាប់លូកូស៊ុលតានូគុលមនហលិនបាទព្រះអំណាចឫទ្ធានុភាពរបស់ម៉ាស៊ីហ៍ឌដាច់ជលនឹងកើតមានគ្រប់ទីកន្លែងទាំងអស់ឡាយទី4មសាជីតក៏ប៉ុន្តែរឹតអំណាចភាពចលាចលរបស់តេជលនេះមិនអាចកើតមាននៅ4តំបន់នេះបានទេឬក៏4មសិទ្ធនេះបានទេមសិទ្ធទី1គឺមសិទ្ធអល់ហារ៉មមសិទ្ធអល់ហារ៉មដែលនៅមក្កានេះមសិទ្ធទី2គឺមសិទ្ធអក្សរហើយមសិទ្ធអក្សរដែលយើងកំពុងតែនិយាយអំពីផតរបស់មកពីរបស់គេដែលនៅប៉ាឡេស្ទីនពេលបច្ចុប្បន្នទី2គឺអតូរ៉ាដែលមសិទ្ធនៅទូរស៊ីណាម៉ាស្ជីដទី4នឹងម៉ាស្ជីដអ៊ុលម៉ាឌីណាដែលទីក្រុងម៉ាឌីណាឬក៏ម៉ាស្ជីដរ៉ាស៊ូលឡោះសឡឡោះអាឡៃហ៊ីវ៉ាសឡាំអញ្ចឹង4កន្លែងនេះជាកន្លែងដែលពិសេសដែលល្អជាងគេដែលភាពចលាចលម៉ាស៊ីដតាជែលមិនអាចចូលទៅទីនោះបានទេដោយសារតែមានការការពារដោយសារតែមានការរក្សាពីអល់ឡោះស៊ុបហានវតាឡាដែលបញ្ជូនមឡាកាត់នឹងរក្សាការពារដែលម៉ាស៊ីដតាជែលមិនអាចចូលបានទេហើយដូចខ្ញុំលើកឡើងបាញ់វិញអញ្ចឹងម៉ាស៊ីហ៍ឌដាច់ជលនេះគឺជា
ភាពណាស់មួយគឺជាភាពចលាចលមួយដែលកើតឡើងនៅសម័យចុងក្រោយមុននឹងថ្ងៃបរិលោកកើតមកនោះហើយយើងនៅក្នុងការស្លាតរបស់យើងក្នុងការសម្ដែងរបស់យើងរាល់ថ្ងៃតែងតែមានការទូអាមានការបួងសួងសុំអំពីអល់ឡោះជាម្ចាស់ឲ្យបញ្ជាយើងអំពីក្នុងចំណោមការបួងសួងនោះគឺនៅពីប្រើយើងបួងសួងចំនួន4ប្រការហើយក្នុងចំណោម4ប្រការនោះគឺវាមានហ្វិតណាទិលម៉ាស៊ីហ៊ីតដាជាតគឺអំពីការហ្វិតណាស់ភាពចលាចលរបស់ម៉ាស៊ីហ៊ីតដាជាតអញ្ចឹងសង្ឃឹមថាអល់ឡោះស៊ូភានវតាឡាជាម្ចាស់ការពារនៅខែសាទយើងអំពីភាពចលាចលដែលនៅជាដែលនៅកើតមានឡើងនៅខែចុងក្រោយហើយនេះវាជាការចូលរួមចែករំលែកនៅចំណេះដឹងតិចតួចតាមពិតមានច្រើនអានេះទៅដែលលើកអំពីឧត្តមភាពនៃម៉ាស៊ីតអល់អុកសនេះហើយចំពោះអ្វីដែលខ្ញុំលើកឡើងដោយសង្ខេបនេះក៏មានលក្ខណៈទូលំទូលាយជាងហ្នឹងដែលយើងបានបង្ហោះផ្សាយនៅក្នុងเพจរបស់យើងនេះផងដែរគឺវេទិកាអូរ៉ូឥស្លាមនេះដែលជាលក្ខណៈ PDF បងប្អូនអាចចូលទៅមើលដើម្បីអាច download ឬក៏ព្រៀងយកមកអានឬក៏អាននៅក្នុងទូរស័ព្ទដៃឬ computer របស់បងប្អូនបានដែលនិយាយអំពីឧត្តមភាពនៃមសិតអល់អុកសដែលមានបកប្រែជាភាសាខ្មែរយើងស្រាប់ហើយមាន file PDF មកនឹងអញ្ចឹងបើសិនជាបងប្អូនមានបំណងចង់បង្កើនការអានបង្កើនការយល់ដឹងកាន់តែច្រើនឬកាន់តែទូលំទូលាយអំពីឧត្តមភាពនៃមសិតអល់អុកសគឺបងប្អូនអាចបើកទៅអាននៅក្នុងpage របស់យើងដែលកំពុងតែផ្សាយនេះក៏ប៉ុន្តែការបង្ហោះរបស់យើងប្រហែលជា2 3ថ្ងៃមុននេះដែលតកតងនឹងឧត្តមភាពនៃមិសិតអកសអញ្ចឹងការចូលរួមរបស់ខ្ញុំមកដល់ពេលនេះខ្ញុំគិតថាសូមបញ្ចប់តែត្រឹមនេះហើយមិនដឹងថាមានការចូលរួមជាសំណួរដូចជាមិនឃើញមានសំណួរអីទេបងប្អូនតាមការផលិតរបស់ខ្ញុំតិចមិនដូចជាមិនទាន់ឃើញមានសំណួរអីទេឬក៏មានតែខ្ញុំមើលអត់ឃើញក៏សូមខន្តីអភ័យទោសដោយសារតែរវល់តែនិយាយដែរអត់បានផលិតតាមដានមើលខមមិនបងប្អូនហើយដូចខ្ញុំលើកឡើងខាងដើមប្រសិនបើមានសំណួរប្រសិនបើមានការឆ្ងល់ត្រង់ចំណុចណាបងប្អូនអាចដាក់ជាខមមិនមកហើយសូមខ្ញុំថាទូលទូលយើងក៏ដូចជារូបខ្ញុំនិងបងប្អូនទាំងអស់គ្នាគាត់អាចចូលរួមឆ្លើយតាមលទ្ធភាពដែលអាចទៅបានព្រោះជំនាញកੰងទាំងអស់គ្នាតែងតែមានកំណត់មិនមានណាម្នាក់គ្រប់ជុំជុំទេអញ្ចឹងអាចចំណុចខ្លះមិនអាចឆ្លើយបានក៏សូមខន្តីអភ័យទោសហើយក៏ប៉ុន្តែទោះជាយ៉ាងណាពួកយើងនឹងខំប្រឹងប្រែងក្នុងការស្វែងរកចម្លើយដែលត្រឹមត្រូវដែលស្របទៅតាមសំណាក់របស់នាយកមហាសន្លោះអាសឡាំស្របទៅតាមខ្លឹមសារនៃគម្ពីរអល់កុរអានឲ្យជូនបងប្អូនទាំងអស់គ្នាអញ្ចឹងដោយសារតែពេលវេលាក៏ហួសទៅហើយដែរខ្ញុំក៏សូមបញ្ចប់កម្មវិធីហើយមុននឹងបញ្ចប់ក៏សូមទូអាពីអល់ឡោះសូមសូមពីអល់ឡោះសុភានវត្តអរាជម្ចាស់សូមពីអល់ឡោះសុភានវត្តឲ្យថែរក្សាពួកយើងទាំងអស់គ្នាក៏ដូចជាជនរួមជាតិយើងទាំងអស់គ្នាអំពីបលាអំពីជំងឺដែលកំពុងតែរាតត្បាតនៅក្នុងប្រទេសរបស់យើងក៏ដូចជាពិភពលោកទាំងមូលយើងឃើញថាដូចជាមិនមានប្រទេសណាមួយឬក៏តំបន់ណាមួយដែលជំងឺនេះមិនទៅដល់ទេអញ្ចឹងសូមពីអល់ឡោះសុភានវត្តអរាឲ្យបិជាយើងឲ្យថែរក្សាពួកយើងទាំងអស់គ្នាអំពីជំងឺដ៏យើងអាចថាកាចសាហាវមួយនេះហើយអាចបុកបញ្ចោបន្តិចមុននឹងបញ្ចប់ថាវាជាបលាមួយវាជាការសាក់លបងមួយពីអល់ឡោះស៊ុបហានវតអាឡាថាឲ្យយើងនឹកឃើញឲ្យយើងរលឹកទៅចំពោះអល់ឡោះស៊ុបហានវតអាឡាឲ្យយើងពលត្រឡប់នៅទូកំហុសរបស់យើងព្រោះជួនកាលគ្រោះថ្នាក់ឬក៏បលាដែលកើតមាននៅលើទុនយ៉ានេះវាកើតឡើងដោយសារតែអំពើបាប
របស់មនុស្សយើងដែលបានសាងនៅលើពញ្ញានេះអញ្ចឹងយើងវល់ត្រឡប់ទៅការតបដល់ការសុំអភ័យទោសពីអល់ឡោះស្មានូតឡានៅកំហុសឆ្គងទាំងឡាយសង្ឃឹមថាបលានេះគ្រោះថ្នាក់នេះវានឹងផុតរំលត់អំពីប្រទេសរបស់យើងក៏ដូចជាពិភពលោកនេះក្នុងពេលឆាប់ឆាប់ខាងមុខនេះអ៊ីនសាអល់ឡោះអញ្ចឹងជាចុងក្រោយទៅជាសាថ្មីជាថ្មីម្ដងទៀតក៏សូមថ្លែងអំណរគុណចំពោះអស្ចារ្យទាំងពីរដែលជាវេកមិនចូលរួមក្នុងការបកស្រាយនៅពេលនេះហើយក៏សូមអស់សូមខន្តីអភ័យទោសចំពោះកំហុសឆ្គងដែលកើតមាននៅក្នុងកម្មវិធីរបស់យើងដោយអចេតនាហើយពួកយើងទាំងអស់គ្នានៅរងចាំទទួលការស្ថាបនាផ្ដល់ជាយោបល់ឬក៏រិះគន់ក្នុងន័យស្ថាបនាដើម្បីយើងនឹងកែតម្រូវនៅចំណុចខុសឆ្គងទាំងឡាយហើយក៏សូមបញ្ជាក់ផងដែរថានេះជាការបកស្រាយមិនមែនជាការកំណត់ច្បាប់ឬក៏និយាយដាក់បន្ទុកទៅលើបុគ្គលណាម្នាក់នោះទេគឺយើងបកស្រាយអំពីអ្វីដែលជាការចេះចាំរបស់ពួកយើងទាំងអស់គ្នាតាមរយៈការរៀនសូត្របានបន្តិចបន្តួចសង្ឃឹមថាវាជាប្រយោជន៍សង្ឃឹមថាវាជាគតិមួយសម្រាប់បងប្អូនទាំងអស់គ្នាធ្វើការឆ្វេងយល់និងសិក្សាអំពីច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងឲ្យកាន់តែទូលំទូលាយហើយមានសំណួរមាន account Sokari Ibrahim គាត់ថាសាឡាមសូមទួនបញ្ជាក់ម្ដងទៀតពីកន្លែងទី4ដែលអល់ឡោះកាពីពី fitna dajjal ក្រៅពីម៉ាស៊ីតទាំង3អាចគាត់លើកថាប្រហែលជាម៉ាស៊ីតទាំង3គឺច្បាស់ហើយម៉ាស៊ីតហារ៉មម៉ាស៊ីតអកសម៉ាស៊ីតមឌីណានិងម៉ាស៊ីតអលអកសកន្លែងទី4នោះគឺតូបស៊ីណាដូចនៅក្នុងកិស្សាក្នុងរឿងនប៊ីមូសាអាឡៃហ៊ីសឡាមដែលនៅពេលដែលអល់ឡោះបានហៅនប៊ីមូសាអំពីទូរស៊ីណាអំពីតូបនោះគឺតំបន់ហ្នឹងឯងតំបន់ម៉ាស៊ីតទូរស៊ីណាប្រហែលជានៅប្រទេសអេស៊ីបនៅពេលបច្ចុប្បន្នវ៉ាឡឡោះអាឡាមខ្ញុំអត់សូវច្បាស់ដែរប្រហែលជានៅប្រទេសអេស៊ីបនៅពេលបច្ចុប្បន្នណាទូរស៊ីណាណាចឹងចំណុចទី4នេះបើសិនជានេះជាចំណងរបស់បងប្អូនយើងដែលគាត់សួរនេះបើសិនជាមិនមែនទេអាចខមមិនបន្ថែមទៀតដើម្បីទូទួលយើងគាត់ជួយបន្ថែមទៀតអ៊ីនសាអល់ឡោះព្រោះតែចំណុចដែលខ្ញុំលើកឡើងវិញមាន4គឺម៉ាស៊ីតមក្កាម៉ាស៊ីតមឌីណាម៉ាស៊ីតអបសរនិងទូបបើថាម៉ាស៊ីតនៅទូបស៊ីណានោះឯងដែលនៅពេលបច្ចុប្បន្នប្រហែលជានៅទឹកដីប្រទេសអេស៊ីបវ៉ាឡោះតាឡាអាឡាមចឹងជាចុងក្រោយសូមថ្លែងអំណរគុណសាជាថ្មីចំពោះបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានស្ដាប់កម្មវិធីរបស់យើងនៅពេលនេះហើយក៏សូមពរអល់ឡោះសុបាតឡាតបរកាទាំងអស់គ្នាហើយសង្ឃឹមថាអ្វីដែលយើងស្ដាប់បានទាំងអស់គ្នានេះជាចំណែកមួយជួយឲ្យយើងបង្កើនការឆ្វេងយល់កាន់តែច្រើននៅក្នុងច្បាប់នៃសាសនាស្នងរបស់យើងហើយដែលសូមអល់ឡោះអាឡានាប៊ីយានាមហមាត់វ៉ាឡាអាលីហ៊ីវ៉ាសាហប៊ីវ៉ាបារិកវ៉ាសាឡាមسبحانك اللهم وبحمدك اشهد ان لا اله الا انت استغفرك واتوب اليك